ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំយឺតបន្តិចបាទដោយសារតែធ្វើមកពីសាលាក្រុងអញ្ចឹងរវល់ដោយដើរច្រើនកន្លែងទៅមកដល់វិញឯកសារគោបាទអញ្ចឹងមានកិច្ចការច្រើនដែលមានពេលខ្លះត្រូវខកខានការផ្សាយផ្ទាល់មានពេលខ្លះមានណាស់ជួបច្រើនហើយសូមមេត្តាខន្តិវិទុប៉ុន្តែយ៉ាងណាក៏ដោយយើងជួបគ្នាតាមដបដែលអញ្ចឹងស្វាគមន៍ប្រិយមិត្តនៅថ្ងៃនេះមានជាច្រើនដូចចាក់ក្រេត្រីពូស្រីប្រៃវែងឈុំគិមេងវីរៈសុកអំដាក់ខិនបឺបនីសព្រះអាទិត្យសមុទ្រនីមេងនិងមនរ៉ាឌីព្រមទាំងសាវុនខ្មែរនិងសុភ័ណ្ឌខណ្ឌនិងប្រិយមិត្តសុភីកែវស្នែវ័យចំណាស់វីរៈសូនិងប្រិយមិត្តចិត្តរបស់ដីទៀតដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនៅពេលនេះភាពស្ម័គ្រសូរីមានខ្ញុំសូមបង្ហាញនៅរបៀបវរៈដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន3មុននឹងជាតិចូលទៅដល់ការបង្ហាញនៅប្រធានបទទាំង3នេះយ៉ារិនរស្មីពូសវណ្ណា share វីដេអូនេះទៅកាន់ប្រិយមិត្តទៀតតារាទូរទស្សន៍តារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើបញ្ញាស្ដាប់ច្រើនកាលណាដឹងការពិតស្ដាប់ហ៊ុនសែនជន់កំសាកពាក់ផ្លាស់អ្នកក្លាហានកើតរោគចិត្តទូរទស្សន៍តារាស្រាតខោជន់ផ្ដាច់កាវណ្ណាវណ្ណីឡាផ្លាស់ប្ដូរផ្នែកកំណត់ប្រធានបទទី1មានចំណងជើងថាខ្ញុំសូមស្នើសម្ដេចពីរយ៉ាងហើយតើស្នើអ្វីខ្លះបាទខ្ញុំនឹងលើកយកប៊ុនធឿនឡុងមកនិយាយនៅក្នុងកម្មវិធីរបៀបរៈទី2ចិត្តវិញប្រធានបទទី2នឹងមានការដោះលែងកម្មសិក្ខាទេងួនឆៃហេងប្រធានបទទី3និយាយអំពីលុបកម្ពុជាចេញពីបញ្ជីលៀងលុយពណ៌ប្រផេះនេះចេញពីបញ្ជីប្រផេះតែខ្ញុំសរសេរនេះគឺលុយប្រផេះមែននេះបញ្ជីប្រផេះលៀងលុយខ្មៅប្រិយជំនិតមេងសេរី share វារលីទីកាន់ប្រិយជំនិតទៅទៀតទូរទស្សន៍សូនតារាសំដរឿនស្រាត់ខោជន់ផ្ដាច់កាផ្លាស់ប្ដូរផ្នត់កម្រិតមុននឹងយើងឈានចូលទៅប្រតិបត្តិនេះខ្ញុំមានគ្រឿងខ្លែងចចកខ្មៅ2ហើយនៅក្នុងចំណោមគ្រឿងខ្លែងនោះអូនីកាប្រតិបត្តិទី2ខ្ញុំនឹងលើកយកមកធ្វើជាគ្រឿងខ្លែងទី1រឿងលុយខ្មៅឬក៏លុយពណ៌ប្រផេះណែកែវរិទ្ធឥឡូវយើងបានឃើញហើយសវត្តជួនបណ្ដាញប្រព័ន្ធសុខសាយណែសុភនិតគីវិសាលរបស់គណៈបកប្រជាជនជាច្រើនគេនិយាយអំពីការដកកម្ពុជាចេញពីបញ្ជីប្រផេះលៀងលុយខ្មៅហើយប្រព័ន្ធសុខសាយស៊ឹងណែរបស់កណ្ដាប់ប្រជាជនគេយកវាទៅផ្សព្វផ្សាយយ៉ាងទូលំទូលាយអំពីមោទនភាពយូរអៀងពេលនោះខ្ញុំបានឃើញបងប្អូនយើងជាច្រើនបនរដ្ឋីនិយាយអំពីវាដែរហើយខ្ញុំប្រូវីលៀមក៏បានឃើញមិត្ត CPP ជាច្រើនយកវាមកបង្ហោះដើម្បីវាយប្រហារផលទីមានន័យថាវាបកមកកាន់ណាគណៈបកប្រឆាំងឬក៏អ្នករិះគន់ដែរស៊ីនឌីខ្មែរអានេះគឺជាចំណុចដែលខ្ញុំយោងណាយោងជាទូទៅប្រុសសនារាគឺនិយាយបែបវិទ្យាសាស្ត្ររមេតាអ៊ំចុះហើយបានខ្ញុំលើកវាចូលជាណាគ្រឿងខ្លែងដែលជាកូនប្រធានរបស់តូចមួយសឹងស៊ីនៃសុផានិតបងប្អូនថ្ងៃនេះខ្ញុំបានយកមួយទៀត Fresh New ក៏គេសរសេរដែរខ្ញុំបានអាន
មានសំហេតុផលរបស់គេ Fresh New គេសេកន្លែងនឹងលក្ខណៈវិជ្ជាសបាទត្រឹមត្រូវគឺនិយាយអំពីនិយមន័យលុយខ្មៅនិងលុយក៏ខ្វក់មកឆោហើយរឿងគេនិយាយយ៉ាងណាខ្ញុំមិនអ្នករាយការណ៍កណាខ្ញុំនិយាយយោងអញ្ចឹងសាមែនឆាប់ខ្ញុំចង់ឲ្យបងប្អូនទៅមើលខ្លួនឯងច្បាស់ជាងប៉ុន្តែអ្វីដែលសូនតារានិយាយនេះគឺនិយាយណែតែក្នុងទូរទស្សន៍សូនតារាគឺយោងហើយនៅទស្សនៈរបស់ខ្ញុំគាត់ដល់ខ្ញុំថាអ្វីយោងវាជាចំណុចល្អដែរប៉ុន្តែនិយមន័យខ្លីដូចមិននេះដែលហៅថាលុយខ្មៅអូនបងប្អូនអ្នកនៅស្រុកអាមេរិកអ្នកនៅស្រុកបារាំងសុភាគុន្ធាដូចម្ដេចដែលហៅថាលុយខ្មៅចំឡោយឲ្យខ្លីលុយខ្មៅគឺជាលុយដែលមិនបានប្រកាសពុនងាយផុតណាណាម្ដងទៀតដូចម្ដេចដែលហៅថាលុយខ្មៅលុយខ្មៅគឺជាលុយដែលមិនបានប្រកាសពុនចប់ឧទាហរណ៍ថាអ្នករកអ្នកនៅស្រុកអាមេរិកនៅស្រុកបារាំងអ្នកដែលអាចមានលទ្ធភាពប្រើប្រាស់លុយខ្មៅច្រើនចាំថាកំមានតែអ្នកជំនួញនេះអ្នករកស៊ីតូចតាចដែលប៉ុន្តែនៅពេលណាដែលគេមកគនត្រូលគេមកចាក់ម្ដងមកកាលអានឹងគឺត្រូវរឹបអូសយកទាំងអស់បាត់ទាំងហាងហ្មងព្រោះឧទាហរណ៍យើងប្រកាសខាតរហូតតែពុននៅសុខប្រាំងនេះសកម្មិកាយើងប្រកាសទៅរត់ខាតរហូតហាងយើងបើខាតប៉ុន្តែស្រាប់តែគេមើលទៅលើអីគេមើលទៅលើស្រាប់យើងប្រកាសចូលពុនរត់ខាតអត់បងពុននៅរត់ទេប៉ុន្តែស្រាប់តែមើលផ្ទះប្រព័ន្ធណានៃស្រាប់តែមើលឡានសកលាស់លៀនពេលហ្នឹងគេចាប់ផ្ដើមស្រាវជ្រាវស្រីណៃអានឹងគឺគេសំដៅទៅលើលុយខ្មៅណាលុយខ្មៅចង់សំដៅលើថាលុយដែលមិនបានប្រកាសពុនមិនបានឆ្លងកាត់ប្រព័ន្ធធនាគារអានេះត្រូវស្មីក្រៅពីនោះលុយចាយគេមិនដែលខ្វល់ទេគាត់គេកំណត់ចំនួនឧទាហរណ៍ថាធ្វើដំណើរតាមយន្តហោះគេត្រូវកំណត់ចំនួនក្រោម 10,000 ដុល្លារចុះមានន័យថាចុះយើងមិនអាចយកលុយវ៉ាន់ដាកាពីវ៉ាន់ឌីវ៉ាន់ដាកាលីណាម៉ាក់លីណាម៉ាក់ពីក្រៅពី 10,000 ដុល្លារចូលទៅប្រទេសអង់គ្លេសចូលទៅប្រទេសខ្មែរប្រទេសបារាំងយកបានប៉ុន្តែត្រូវឆ្លងធនាគារណែឯងយក1លានក៏បាន10លានក៏បានប៉ុន្តែឲ្យតែឆ្លងធនាគារតិចជាលេងមានន័យថាលុយនោះបានប្រកាសពុនពូធនាគារទាំងអស់ដែលស្របច្បាប់គឺសិតតែបងពុនឲ្យរត់ជាងលក្ខុនអានេះនិយាយខ្លីហិលុយដែលឆ្លងកាត់ធនាគារសិតតែលុយស្របច្បាប់អ្នកណាដែលទៅដូចហ៊ុនសែនគាត់ទៅបង្កកលុយណែមិនអោយឈឹមស៊ីធហ្នឹងណាអាហ្នឹងអាចប្តឹងវិញណាអាចប្តឹងណាបើឈឹមស៊ីធណាភពសុខនអាចប្តឹងទៅមិនមែនហ៊ុនសែនប្រកបដោយវិណាគេអាហ្នឹងយើងកុំថាគាត់ចាំថាគាត់បាននិយាយខ្លួនគាត់ផងអាចថាក្រុមណាផ្សេងទៀតអាចយើងអាចប្តឹងទៅនីគេហ្នឹងបានណាព្រោះវាតរទៅនីគេដែលគេដាក់ហ្នឹងវាអត់បងពុនឲ្យរត់គេវាលុយដែលឆ្លងកាត់ទៅនីគេឆ្លងកាត់ទៅតាមប្រទេសដូចជា Money Gram ដូចជា Western Union ដូចជាអាកម្មវិធីអីដែលជាដែលពិភពលោកទទួលស្គាល់ណាអានឹងស្របច្បាប់ទាំងអស់អ្នកឯងគ្មានសិទ្ធអត់មានសិទ្ធអីអាលីងរតនចាំអត់អាលីងហ្មងអញ្ចឹងណាខ្ញុំលើកទឹកចិត្តឲ្យក្រុមគ្រួសារស៊ីធរនឹងប៉ណ្ដឹងធនាគារប៉ណ្ដឹងទៅពោះអានឹងលុយប្រកាសពុនលុយខ្មៅគឺជាលុយដែលមិនប្រកាសពុនអញ្ចឹងបាននិយាយទៅវិលរដ្ឋគេសួរនេះឯងយូសូហ្វាទីនៅទីនេះនៅក្នុងវិលរដ្ឋមិនគេសួរយើងតើអ្នកឯងមានលុយលើស 10,000 អត់ត្រូវប្រកាសអត់បើយើងថាអត់អត់អីទេតែគេឆែកឃើញគេផាកពីនៃបើយើងប្រកាសយើងចូលបានគាត់គេកាត់ពុនណាឧទាហរណ៍តែយើងអាចយក 100,000 ក៏បានប្រហែល 100,000 ក៏បានប៉ុន្តែត្រូវឆ្លងកាត់កយដើម្បីឲ្យគេកាត់ពុនយើងកាត់ពុនឡាចវណ្ណវុថាកាត់អីផ្សេងផ្សេងទៅយើងចូលបានយើងមានកដាស់បងពុនអីត្រឹមត្រូវទៅអញ្ចឹងប្រិយមិត្តថ្ងៃនេះយើងខំវេចញែកច្រើនយ៉ាងណាក៏ដោយអានេះទោះជាយើងខំវេចញែកច្រើនយ៉ាងណាក៏ដោយនិយាយពាក្យឲ្យខ្លីលុយខ្មៅគឺជាលុយដែលមិនប្រកាសពុនហើយលុយដែលឆ្លងកាត់ប្រព័ន្ធធនាគារ
ភាគច្រើនគេចាត់ទុកជាលុយត្រូវព្រោះធនាគារបង់ពន្ធពលលុយដែលយើងឆ្លងធនាគារគេកាត់សេវាគេកាត់ពន្ធប្រមាណគេកាត់ពន្ធអាករឲ្យអលីងហើយអញ្ចឹងវាត្រឹមត្រូវហើយខ្ញុំលើកទឹកចិត្តឲ្យក្រុមគ្រួសារស៊ីធរហ្នឹងទៅប៉ណ្ដឹងធនាគារហ្នឹងដែលបើកអត់ឲ្យបានលុយត្រឡប់មកវិញណេលីអានបូវណ្ណរាចុះប្រទេសកម្ពុជាបងប្អូនយើងច្រឡំតណេះអញ្ចឹងបានថ្ងៃនេះនៅក្នុងហគ្គនាមកូនប្រធានបតតូចនេះខ្ញុំមកភ្លឺចេញទឹកយើងឃើញដូចជាអ្នកខ្លះគេថាអូយើងណែបានរកយុត្តិធម៌ឲ្យលេងនវត្រាហើយដែលគេចោទថាលៀងលុយខ្មៅលៀងអីខុសបងប្អូនដឹងអាលុយប្រភេទហ្នឹងគេផ្ដោតលើលុយ2យ៉ាងណាអត្តរិយក៏ឲ្យច្បាស់ទៅអានឲ្យច្បាស់ទៅអានសាវតាវាទៅអានរឿងបញ្ជីប្រភេទនឹងឲ្យច្បាស់ដាលីស្បាត់ទី1គេបដោតទៅលើលុយភេរវកម្មលុយភេរវកម្មគឺលុយដែលចរាចរបំរើឲ្យគោលដៅភេរវកម្មនេះមិនមែនតែលុយទេលុយចរាចរដែលបំរើឲ្យគោលដៅភេរវកម្មភេរវកម្មគឺឧទាហរណ៍វាឆ្លងកាត់ប្រទេសកម្ពុជាវាលាក់ខ្លួននៅក្នុងប្រទេសកម្ពុជាវាប្រើប្រាស់ប្រព័ន្ធធនាគារកម្ពុជាដើម្បីផ្ទេរលុយណាយកទៅធ្វើភេរវកម្មសឹមសុខុនលីហុងដែលពិភពលោកប្រឆាំងទី1លុយភេរវកម្មសម័យឆាំទី2គឺលុយសាយភាយអាវុធនុយក្លេអ៊ែរឈុំសុផោកូឡាបសចាំមកច្បាស់តែនេះណាគេដកកម្ពុជាណាលាវបូរីចេញពីបញ្ជីប្រភេទលុយខ្មៅហ្នឹងគឺគេសំដៅទៅលើលុយផ្គត់ផ្គង់ឬលុយចរាចរភេរវកម្មនិងលុយសាយភាយអាវុធនុយក្លេអ៊ែរហើយរឿងនេះគឺកិច្ចការបច្ចេកទេសសុទ្ធសាធកែវីយោជាមួយនឹងក្រសួងមហាផ្ទៃពេលដែលក្រសួងមហាផ្ទៃអាចលើកហេតុផលណាមួយឬក៏រដ្ឋាភិបាលអាចបញ្ជាក់ថាកម្ពុជាសុភ័ក្រគឺអត់មានលុយភេរវកម្មនិងលុយដែលផលិតអាវុធនុយក្លេអ៊ែរអាវុធប្លាយលោកពពិភពលោកគេប្រឆាំងជាមួយនឹងការលួចផលិតអាវុធនុយក្លេអ៊ែរអាហ្នឹងណាគឺគេដកចេញតែរឿងអង្គការសេះហោះនៅតដែលបងប្អូនទៅចាំណាក៏ឡាប់សោះខ្ញុំនិយាយច្បាស់តណែនេះរឿងស៊ីឈ្នួលធ្វើអ្នកមាននៅស្រុកខ្មែរនៅតដែលរឿងឈោឈ្មោះជាអង្គការឲ្យគេដើម្បីទៅយកដីទៅយកសមុទ្រទៅយកភ្នំស៊ីឈ្នួលកាន់លុយឲ្យគេអត់បាត់ទៅណាទេអត់បាត់ទៅណាទេវានៅតដែលបើយោងតាមតាំងសារដាបើគាត់និយាយមិនច្បាស់អ្នកតាំងសារដាគាត់និយាយសម្ដៅទៅលើអន្តរកម្មចេញឈ្មោះអ្នកណាអ្នកណីអញ្ចឹងទៅជាអ្នកស៊ីឈ្នួលកាន់លុយនិងលៀងលុយខ្មៅប៉ុន្តែវាដាច់ស្លាស់បងប្អូនថ្ងៃនេះខ្ញុំប្រាប់ប្រេចមិនរឿងដែលគេដកកម្ពុជាចេញពីបញ្ជីលុយខ្មៅគឺដកកម្ពុជាចេញពីបញ្ជីប្រភេទសង្ស័យថាកម្ពុជានឹងប្រើប្រាស់ចរាចរលុយភេរវកម្មនិងការរីកសាយភាយសម្បត្តិសេរីរតនាអាវុធនុយក្លេអ៊ែរអត់មានទេខ្មែរយើងនោះបើគេដកចេញទៅតែយើងអត់ទទួលស្គាល់កាត់ទៅណាយើងត្រូវតែទទួលស្គាល់ថាកម្ពុជាយើងអត់មានលុយភេរវកម្មវិឆ័យសេងនិងលុយអាវុធនុយក្លេអ៊ែរទេប៉ុន្តែនឹងលុយចាយអាណាគេទៅខ្មោលលុយចាយផ្ញើទៅកាន់តែច្រើននៅប្រសិទ្ធកិច្ចបងប្អូននឹងសុខថៃឥឡូវនេះចាក់ចចរៀងត្រីគេលើកទឹកចិត្តរហូតគេបើកឲ្យមនុស្សចូលទៅស្រុកគេសុកថៃគេដាច់ហែកចឹងណារឿងលុយពួកគេគិតថាអ្នកឯងយកលុយទៅស្រុកគេណាមិនអាចត្រឡប់មកវិញលុយបើកណាធ្លាក់ចូលទៅក្នុងប្រទេសណាវារីកចម្រើនប្រទេសហ្នឹងមែនទេដូចជាវិស័យទេសចរចឹងអ្នកខ្លះទៅលេងស្រុកហ្នឹងចឹងហើយមិនគេទេសសយកកបើបន្តាគេពង្រីកវិស័យទេសចរគឺគេហៅលុយឲ្យចូលស្រុកហ្នឹងណាព្រោះចឹងយើងថាបើហៅលុយចូលស្រុកហើយបានជានៅពលានហ្នឹងហោះគេមិនអនុញ្ញាតឲ្យយកលុយលើសពី 10,000 ពីព្រោះបើកណាយើងយកលុយច្រើនទៅវាទៅជាចរាចរលុយភេរវកម្មណាបើកោបលើសពីហ្នឹងទៅយើងត្រូវប្រកាសពន្ធប្រកាសពន្ធចប់ប្រកាសពន្ធគឺចប់ប្រកាសពន្ធគឺតាមរយៈកុយមួយមួយទៀតគឺតាមរយៈយើងផ្ញើតាមប្រព័ន្ធធនាគារប្រព័ន្ធធនាគារណាដែលទទួលមានន័យថាវាចប់សពគ្រប់ហើយណាអត់មានបញ្ហាអីទេហើយបើសិនជា
ណែឥឡូវនេះរឿងខុសមួយទៀតហ្នឹងវាត្រឡប់មកដល់ដំណែរឿងធនាគារមួយខ្ញុំសុំមិនបញ្ចេញឈ្មោះគេទេព្រោះហ្នឹងណែគេបកកលុយស៊ីថប្រហែល10000ដុល្លារហ្នឹងណាបងប្អូនអាហ្នឹងយើងអាចដឹងទីជំងឺចិត្ត1លានដុល្លារវិញបានហេតុអីយកប្រទេសកម្ពុជាឥឡូវដកចេញពីពលប្រភេទហើយប្រទេសកម្ពុជាអត់មានលុយភេរវកម្មអត់មានលុយអត់មានលុយសៃភេរវកម្មដូចគ្នាផងតែឯងទៅបកកលុយគេរឿងអីប្រេជមិត share វិរុទ្ធកម្មប្រេជមិត្តដីទៀតទូរទស្សន៍សូដាលីស្កាយស្រាត់ខោជន់ផ្ដាច់ការវេបភូអាយឌីផ្លាស់បដូរផ្នត់កំណត់គ្រឿងខ្លែងទី2លួងជីអងឆៃបានរឿងចិញ្ចឹមសัตว์ខ្ញុំនិយាយបន្តិចចាស់ណែប្រទេសកម្ពុជាយើងច្បាប់រលំរលាយហើយដល់ថ្នាក់លែងធ្វើអីកើតហើយក្រៅតែពីហ៊ុនសែនគាត់អាកាត់មិនគួរណាខ្មែរយើងនៅក្នុងរបបហ៊ុនសែនតាំងសេចក្ដីពៅធ្លាក់ខ្លួនដល់ប្រទេសលែងមានច្បាប់ទម្លាប់សោះអ៊ីរិចឆលែងមានច្បាប់ទម្លាប់ហើយបច្ចុប្បន្ននេះតើហ៊ុនសែនអាកាត់តែលៀងបរិយគួរឲ្យអាសូរណាអាចឲ្យតែធំណាកម្ពុជាយូរទៅកើតអាចគូដាក់ត្រង់ក៏ប្រហែលជាត្រូវការហ៊ុនសែនអាកាត់ដែរហើយបាទបើហ៊ុនសែនវាមួយយ៉ាងតែម៉េះដែររុងរឿងស្រឡាញ់សន្តិភាពបើហ៊ុនសែនមិនអាកាត់ទេវារញ៉េរញ៉ៃមែនដែរដូចស្អីប្រញ៉េរញ៉ៃស៊ីនឌីខ្មែររញ៉េរញ៉ៃគឺចង់គឺស្នាដៃហ៊ុនសែនដឹកនាំប្រទេសយូរយូរទៅវាទៅជារញ៉េរញ៉ៃដល់វាទៅជារញ៉េរញ៉ៃអានេះកម្មផលធ្លាក់មកលើខ្លួនឯងដល់យូរយូរទៅដូរកតបកូនក្មេងទៅហ៊ុនសែនអាកាត់ដែរព្រះអតិថ្មីព្រះលើតែចាស់អានឹងកម្មផលរបស់គាត់ដែលគាត់បានផលិតប្រទេសមួយដែលអត់មានច្បាប់ទម្លាប់ដល់ទៅពេលយូរយូរទៅសំបីតដោកតោកូនក្មេងដោទឹកខោតដោកូនក្មេងក៏ត្រូវតហ៊ុនសែនអាកាត់ដែរសឹមសុខឥឡូវខ្ញុំនិយាយរឿងនឹងបន្តិចគាត់អន្តរាគមខ្ញុំនៅថៃទេនិយាយថាអោះវាឲ្យឆាប់ចប់ជាងគុំឲ្យវានៅនិយាយញ៉ៃច្រើនពេកពុសុមានគេផ្ញើអត្តបទមកខ្ញុំមួយឥឡូវអ្នកសាស្ត្រត្បတ်នឹងកំពុងតែល្បីល្បាញរឿងគេជេរបចៅភេងត្រីមុនពេលសម្ដេចតេជោអន្តរាគមសុភនិតអត្តបទនោះគេសរសេរថាគេយកចិត្តមន្ត្រីអ្នកចាក់គេមិនដែលកាន់ជើងជន់រងគ្រោះទេតែហ៊ុនសែនក៏ល្អតែនឹងដែរក៏កាន់ជើងជន់រងគ្រោះមនុស្សយើងឲ្យកាន់ជើងរងគ្រោះទោះជាគេរិះគន់ក៏កុំខ្លាចការរិះគន់កុំខ្លាចការរិះគន់កុំខ្លាចគេជេរព្រោះតែយើងការពារជនរងគ្រោះខ្ញុំសូនតារាមកជីវិតខ្ញុំនេះមិនដែលខ្លាចអ្នកណាជេរខ្ញុំក៏ព្រោះតែខ្ញុំនឹងកាន់ជើងជនរងគ្រោះនិងជនទុនខ្សោយឡើយណាជើងបានខ្ញុំឃើញទៅណាបើទោះបីជាប្រទេសយើងអត់ច្បាប់ក៏ដោយការកាន់ជើងជនរងគ្រោះកុំខ្លាចគេជេរអ្នកណាជេរអំពើល្អអ្នកនោះបាបមហាជនដាក់បន្ទុកគេបទីអត់ចេះប៉ុនឈរឃើញឈ្មោះស្អីទេដែលបងប្អូនយើងនេះហ្នឹងគាត់ឈ្មោះស្អីគាត់ថាខ្លះគេយកពាក្យសម្បត្តិក៏ប្រើទេណាមិនពាក្យខ្ញុំទេពាក្យគេហៅអាកុកកងៃដៃសេរីបញ្ញាដូចឃើញពីផ្ញើអត្តបទអគប់ថ្ងៃដៃឈ្មោះស្អីខ្ញុំអត់ស្គាល់គាត់មនុស្សកប៉ែកកប៉ុកអង្គកប៉ុកអត់ចាប់អារម្មណ៍គេផ្ញើតែអគប់ថ្ងៃដៃមកឲ្យខ្ញុំគេថាបើស្រុកខ្មែរអរគុណសន្តិភាព17លានអ្នកម្នាក់យកសាច់ព្រៃមកចិញ្ចឹមអញ្ចឹងមានន័យថាវាមិនអស់សាច់ពីព្រៃឲ្យលៀនយ៉ាងហែពេលនោះបងប្អូនយើងណាក៏ផ្ញើសារមកខ្ញុំថាសុំទៅពួកយូរហើយខ្ញុំខ្ជិលមកខ្ជិលក៏ប៉ុន្តែដោយសារឃើញឥឡូវហ្នឹងនិយាយឲ្យឆាប់ចប់បាត់ចឹងនេះមនុស្សជីវិតនឹងកសិកម្មនៅតែបន្តស៊ូខ្ញុំទៀតខ្ញុំថាឆ្កួតណាបងប្អូនណាបើសិនជាអានឹងនេះសារអីនេះសារអត់ឲ្យកាន់ជើងជន់រងគ្រោះពោះស្លោកកាន់ជើងជន់រងគ្រោះគេចាប់ដាក់គុកគេដេញចេញពីក្របខណ្ឌយោធាដល់ទៅពេលយូរយូរទៅគ្នាបាក់ស្បាត់អារឹងកាន់ជើងជន់រងគ្រោះចាំមើលតែខ្យល់បោះខ្យល់បោះឲ្យតែឃើញមន្ត្រីណាក៏ខុសអានឹងទៅគ្រប់ត្រួតហ្នឹងឃើញហ៊ុនសែនក៏ខុសទៅគ្រប់ត្រួតហ៊ុនសែនហ៊ុនសែនស្អីដល់គាត់កែចិត្តវិញមកកែចិត្តតាមហ៊ុនសែនហ្នឹងទៅថាគ្នាឈួតបងប្អូនឈួតវិញវ៉ាន់លោកសតិអត់នេះណាណាឈ្មោះស្អីចាំរនឹកមើលលេងហើយចាំរនឹកក្រោយតែខ្លះគេហៅថាកុកកងឯងដៃពីតោ
ហើយបងប្អូនយើងក៏សួរយោបល់ខ្ញុំបងប្អូនពិចារណាមើលចេះមនុស្សឆ្កួតសត្វនោះណាអត់ចេះគណិតវិទ្យាអត់ចេះគិតលេខអត់ចេះគុណលេខទេបើខ្មែរ17លានអ្នកអេម៉ាឡូចិញ្ចឹមសត្វព្រៃ17លានអ្នកមិនសត្វអស់ពីព្រៃទេសត្វពេញប្រទេសណារងថ្ងៃណៃរាប់សត្វព្រៃបាន17លាននេះបើនៅស្រុកអាមេរិកនៅស្រុកបារាំងរហូតតាមផ្លូវគេធ្វើរបងព្រោះ freedom ចាំងសត្វនេះឆ្លងកាត់ប្រទេសកម្ពុជាណាបើសិនជាប្រជាជន17លានអ្នកនាំគ្នាចិញ្ចឹមសត្វព្រៃមានន័យថាសត្វព្រៃហ្នឹងអាប៊ូអាម៉ាត់អាប៊ូតាលីបពេញតែប្រទេសហ្នឹងណាវាមានវិនិច្ឆ័យទៅណាសត្វវិនិច្ឆ័យវាមានតែ CV ហើយនឹងបាញ់វាឬក៏កាត់ព្រៃឈើរត់ទៅថៃរត់ទៅយួនអស់អានឹងបានវាត្រូវសច្ចធម៌លូសិចណាអញ្ចឹងបាត់ដល់អីអញ្ចឹងអញ្ចឹងបានខ្ញុំថាអូឆ្កួតមែនតើហ្មងណាបើថាបើសិនជាមនុស្សម្នាក់ម្នាក់នាំគ្នាយកសាច់ពីព្រៃមកចិញ្ចឹមអញ្ចឹងមិនអស់ពីព្រៃឆ្កួត17លានអ្នកហើយណាបើយកកងោក17លានមកចិញ្ចឹមអូអានឹងពេញហើពេញមេឃមក17លានអ្នកមិនសួរដេញបាញ់គេវិញណាវាច្រើនពេកនៅស្រុកប្រទេសគេខ្លះគេមានច្បាប់អនុញ្ញាតឲ្យបាញ់សត្វដោយសារសត្វវាលើសចំនួនគេកម្រិតតែឈ្មោះសត្វនៅលើចំនួននេះមានសវណ្ណដូចជាគេមានអញ្ញាបាញ់គេត្រឹមត្រូវឬសុខីគេមិនចេះតែបាញ់ទេគេមានរដូវគេមានរដូវគេហើយគេមានអញ្ញាបាញ់ហើយគេដឹងថាសត្វហ្នឹងបាញ់គេមានកំណត់ទំហំរបស់វាគេកំណត់ចំនួនទៀតបើកុំឆ្កួតពេកបើមនុស្ស17លានអ្នកចិញ្ចឹមសត្វមានន័យថាសត្វវាពេញប្រទេសហើយវាមានអស់ទៅវិញណាអានឹងវាមិនតកោស្គមឯកោផ្ទះកុសាត់ដែរវាសិតឡានទឹកអញ្ចឹងឆាយធីខ្ញុំសូមនិយាយរឿងចិញ្ចឹមសត្វសត្វដែលចិញ្ចឹមមានការត្រួតពិនិត្យមានអាជ្ញាប័ណ្ណអីមានការកក់ត្រួតត្រាត្រឹមត្រូវហ៎គឺប្រភេទសត្វសាហាវអានេះគេត្រួតត្រាឯនេះសត្វវាចៃចិញ្ចឹមជា3ប្រភេទទីច្រើនប្រភេទណាប៉ុន្តែជា2ធំធំយកទី1សត្វចិញ្ចឹមដើម្បីគោលដៅកំសាន្តទី2សត្វអាហារសត្វអាហារចិញ្ចឹមកាន់តែច្រើន Jelly ជួយសេដ្ឋកិច្ចកាន់តែច្រើននេះតារកចំណូលចូលរត់ហើយមិនបាច់ចាំរត់ទៅស្វែងរកការងារមិនរត់ទៅស្រុកថៃផងសត្វដែលចិញ្ចឹមជាអាហារបងប្អូនខ្ញុំបាច់និយាយដូចជាជ្រូកមាន់ទាគោបាទនេះជ្រូកមាន់ទាគោត្រីហ្នឹងអានឹងគឺសត្វចិញ្ចឹមជាអាហារប៉ុន្តែសត្វជាការកំសាន្តសត្វជាការកំសាន្តគឺគេមិនដែលហាមគាត់ទេនៅស្រុកណាក៏ដោយឲ្យចំចំអីចំទៅមែនទេអាហើយសត្វដែលគេហាមគាត់មិនមែនហាមគាត់ទៅទៀតសត្វដែលគេត្រូវឲ្យមានច្បាប់និងត្រួតពិនិត្យគឺសត្វសាហាវដូចយកខ្លាបើពួនចំខ្លាទៅស៊ីគេងាប់ដៃទូក៏ទៅណាវាត្រូវមានរដ្ឋត្រួតពិនិត្យរបងត្រូវចំងាយត្រូវដាក់កន្លែងណាទីតាំងសុវត្ថិភាពមានសញ្ញាអីត្រឹមត្រូវកុំឲ្យមនុស្សនឹងចូលអូសត្វខ្លាសត្វតោសត្វពស់បាទពស់អីក៏ដោយជាពិសេសពស់វែកពស់វែកហ្នឹងចឹកគេងាប់ណែទៅទូក៏ទៅពស់វែកពស់ថ្លាន់ដែលលេបគេប៉ុន្តែបើចឹមទៅងាប់ងាប់គេទៅចឹកអាណាងាប់ចាំចឹមមកពាន់ចាំទៅមិនចឹងប្រញរស់រាយនេះនេះលីស្កាយអញ្ចឹងបាទនេះខ្ញុំនិយាយរឿងសច្ចធម៌ទេដែលខ្ញុំបានសម្ដែងទៅជួគាត់និយាយត្រូវទៅនេះមួយគាត់ថាបើចាប់អ្នកចឹមសត្វដាក់គុកចាប់គ្រួសារគាត់ត្រូវតែអានឹងចាប់គ្រួសារគាត់ត្រូវចឹមសត្វគឺអត់មានជាប់គុកអីទេវាបានបន់នេះតើហើយបើមនុស្ស17លានអ្នកមកចឹមសត្វទៅណានៅក្នុងប្រទេសកម្ពុជាវារកកន្លែងឲ្យផ្ទះមនុស្សនៅលេងបានហើយវាសត្វសត្វពេញនឹងបាត់ហើយប៉ុន្តែសត្វសាហាវអានឹងគេមានការត្រួតពិនិត្យពិតប្រាកដមែនដូចជាខ្លាដូចជាតោដូចជាចកចកដូចជាពស់ដូចជាក្រពើអានឹងត្រូវមានការត្រួតត្រាត្រឹមត្រូវប៉ុន្តែដោយសត្វកំសាន្តណាបើដោយសត្វលោកសត្វអីហំសត្វណែកងោកតែស្អាតណាដូចសត្វឆ្លុះណាដូចសត្វអីនឹងមន់កោកអីហ្នឹងអានឹងនៅរត់ផរគេចាំចាំមិនក៏បានដែរព្រៃជំនិតពិសិដ្ឋឡើងដែរ share វីដេអូនេះទៅកាន់ព្រៃជំនិតដីទៀតទូរទស្សន៍សូនបាទស្រាប់ខោជន់បដិការផ្លាស់បដូរផ្ដាត់កម្រិតចូលប្រធានបទក្តៅអូនប្រាក់សម្រាប់ជាប្រធានបទទី1នេះខ្ញុំនឹងនិយាយខ្លីទេមិនខ្លីប៉ុន្មាននេះបណ្ដាវាឲ្យអស់សេចក្តីទៅចុះសំណាក់មកហើយប្រធានបទទី2ខ្ញុំនឹងនិយាយអំពីការកាត់ទូកកម្មសខាហើយប្រធានបទទី3អត់ទេយើងលើកយកមកធ្វើគ្រឿងខ្លែងទី1ហើយសម្រាប់ខ្ញុំសូម
គោរពជម្រាបសួរសម្តេចអគ្គមហាសេនាបរិរាជហ៊ុនសែនខ្ញុំស្រឡាញ់បាក់សីកីឡាណាដាថ្ងៃនេះខ្ញុំសូមស្នើសម្តេចពីយ៉ាងហើយខ្ញុំមានហេតុផលត្រឹមត្រូវទី1ឲ្យឪពុករបស់ខ្ញុំមានសិទ្ធិព្យាបាលជំងឺហួតសម្បត្តិទី2បង្គាប់បញ្ជាឲ្យក្រុមគ្រួសារខ្ញុំទាំងមូលសូនសង្ឃោកាត់កាលខ្ញុំចោលទី1ហើយបានខ្ញុំថាយ៉ាងដូច្នោះបរិធីចំណុចទី1មុននឹងខ្ញុំនិយាយអំពីហេតុផលឆាលី4គឺខ្ញុំសូមតែងតាំងខ្លួនឯងតាមឆន្ទៈសម្បត្តិបងប្អូនស្ដាប់ពាក្យសូមរាច្បាស់ណាតែងតាំងខ្លួនឯងតាមឆន្ទៈសម្បត្តិមិនមែនតែងតាំងខ្លួនឯងតាមឆន្ទៈមហាជននិងប្រជាជននេះមហាជននិងប្រជាជនគឺសូនារាជាអ្នកសុចរិតនិងត្រង់យុត្តិធម៌ជាមនុស្សណែដែលព្រះបង្កើតមកដើម្បីបង្ក្រាបជនប្រកាហើយនេះខ្ញុំបាននិយាយហើយណែនេះគឺមិនបង្ក្រាបទៅដណ្ដើមភាពព្រៃផ្សៃពីជនប្រកាមកកាន់ទេណែផនសីឡាអញ្ចឹងខ្ញុំនិយាយថាខ្ញុំសូមតែងតាំងខ្លួនឯងតាមឆន្ទៈសម្បត្តិខ្ញុំជាកូនអកតញ្ញូអានេះតាមឆន្ទៈសម្បត្តិមិនមែនតាមឆន្ទៈមហាជនទូទៅរាប់លានអ្នកទេពិសេសខ្ញុំជាកូនដែលមិនស្ដាប់បង្គាប់ឪពុកម្ដាយម៉ែឯងសវណ្ណមណីអញ្ចឹងទី1សម្ដេចគឺជាមហាសប្បុរសហើយខ្ញុំតែងតាំងអញ្ចឹងសិនអាចមិននេះសម្ដេចមហាកតញ្ញូតាធម៌សម្ដេចមហាគុណធម៌សម្ដេចមហាមនុស្សធម៌ឥឡូវខ្ញុំសួរសម្ដេចខ្ញុំជាកូនអកតញ្ញូមិនស្ដាប់ម៉ែឪប៉ុន្តែសម្ដេចជាមហាសប្បុរសមហាមនុស្សធម៌មហាគុណធម៌មហាទឹកចិត្តទូលាយហេតុអ្វីបានជារេរាំងនិងមិនឲ្យអ្នកជំងឺព្យាបាលជំងឺខ្ញុំសួរទៅសម្ដេចខ្ញុំមុននឹងនិយាយទៅខ្ញុំនិយាយរំលឹកសាវតាឪពុកខ្ញុំមិនទេចុះគាត់ជាកងទ័ពតាំងពីទសវត្សឆ្នាំ80មានន័យថាតាំងពីខ្ញុំមិនទាន់ចេះនិយាយនោះទសវត្សឆ្នាំ80ណេះគាត់ចេញធ្វើសង្គ្រាមកាលនោះពេញណាស់បាត់ឈឹងហើយខ្ញុំបើយើងនិយាយទៅចាប់ផ្ដើមចូលចលនាប្រជាធិបតេយ្យខ្ញុំអត់ចង់និយាយពីខ្ញុំទេតែខ្ញុំចង់និយាយថាខ្ញុំចូលចលនាប្រជាធិបតេយ្យនៅខែធ្នូឆ្នាំ2019ចុងឆ្នាំ2019នេះមុនខែធ្នូឆ្នាំ2019ពួកខែធ្នូឆ្នាំ2019ខ្ញុំមកដល់ក្រុងភ្នំពេញហើយខ្ញុំចូលរៀនឆ្នាំទី1នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញផ្នែកទស្សនវិជ្ជាអាហារូបករណ៍តែមុននឹងខ្ញុំជាយុវជនគណៈបកប្រជាជនកាពិតអានេះបើយើងនិយាយថាបងប្អូនសុថាជាលោកគ្រូតស៊ូតាំងប្រដអតិខ្ញុំបើយើងនិយាយទៅសិនថាខ្ញុំជាអ្នកចូលរួមចលនាប្រជាធិបតេយ្យជានឹងជាមួយគណៈបកប្រឆាំងចាប់ពីឆ្នាំ2000ចុះមុនឆ្នាំ2000គឺខ្ញុំជាយុវជនរបស់គណៈបកប្រជាជនឥឡូវខ្ញុំនិយាយអំពីប្រវត្តិសង្គ្រាមគាត់ឆ្លងកាត់ច្រើនខ្ញុំធ្លាប់អត្ថាធិប្បាយខ្លះនៅក្នុងទំព័រ Facebook លីលីលោកធីសំពិសី
ទាំងឪពុកទាំងម្ដាយខ្ញុំរៀងរាល់យុទ្ធនាការរបស់គណៈបកហើយខ្ញុំម្ដាយនិយាយរឿងគណៈបកជាមួយគាត់ចាប់តាំងពីឆ្នាំ2000មកពីមុនមែនគឺសុទ្ធតែជាអ្នកដោះអាវពាក់មួកកັບព្រៃប្រឹក្សាជាឃោសនកាយនៅក្នុងគណៈបកប្រជាជន Boyster Love ណាប៉ុន្តែខ្ញុំចង់និយាយព្រឹត្តិការណ៍ចុងក្រោយជាពិសេសមុនពេលឆ្នាំ95ខ្ញុំអត់បាននៅចិត្តគាត់ទេប៉ុន្តែនៅក្នុងចន្លោះឆ្នាំ1995មកខ្ញុំនៅក្នុងបន្ទាយទាហានខ្ញុំរស់នៅរៀនសូត្រនៅទីនោះពីឆ្នាំ95រហូតដល់ឆ្នាំ99រហូតដល់ពេលដែលខ្ញុំប្រឡងបាក់ឌុបជាប់មកក្រុងភ្នំពេញគឺខ្ញុំរស់នៅក្នុងបន្ទាយទាហានទេជាការពិតហើយខ្ញុំនិយាយនេះគឺនិយាយសាធារណៈអ្នកដែលស្គាល់សូនដាគឺស្គាល់ហើយស៊ីមែនជាពាក្យសច្ចធម៌ហើយមកខ្ញុំនិយាយចន្លោះពីឆ្នាំ95មក94ព្រោះជាពេលដែលខ្ញុំបានដឹងមុនហ្នឹងគាត់ចេញពីផ្ទះបាត់បាត់ទៅធ្វើសង្គ្រាមចន្លោះទសវត្ស80មិនដឹងស្លាប់ដឹងរស់ស្ដាប់លឺតែក្រកភ្លើងហោះកាត់ដំបូលផ្ទះព្រោះតំបន់ខ្ញុំតំបន់ខ្មែរក្រហមដែរនៅចម្ងាយប្រហែលជា2 3គីឡូហ្នឹងព្រៃខ្មែរក្រហមជុំឡើងចូលមកដុតផ្សារណាចូលវាយសាលាឃុំព្រលឹមឡើងទៅផ្សារអ្នកផ្សារហ្នឹងសាំងតូបឡើងវិញទៅយកឡើងខ្មែរក្រហមចូលមកដុតបាត់អានេះគឺរឿងពិតតែខ្ញុំអត់ដឹងទេប៉ុន្តែចន្លោះឆ្នាំ95ដល់99ខ្ញុំដឹង95 99ហ្នឹងគឺឆ្នាំ97មានរដ្ឋប្រហារនៅក្រុងភ្នំពេញហ្នឹងគាត់ក៏ជាមនុស្សម្នាក់នៅក្នុងចំណោមជាច្រើនអ្នកណាដែលដឹកនាំកម្លាំងពាត់ក្រុងភ្នំពេញព្រោះការវាយក្រុងភ្នំពេញហ្នឹងតាមខ្ញុំដឹងគឺតបកៅពកក្រោយពេលរដ្ឋប្រហារនៅក្រុងភ្នំពេញហ្នឹងចប់គាត់ទទួលបញ្ជាបញ្ជូនទៅដល់សំឡូតនិងអន្លង់វែងដែលខ្ញុំធ្លាប់និយាយអំពីសិទ្ធិកាលនោះខ្ញុំរៀនអត់ចូលទេចន្លោះឆ្នាំ97ហ្នឹងគឺថ្នាក់ទី11ឯងថ្នាក់ទី11ឈានចូលថ្នាក់ទី12ឯងថ្នាក់ទី11ឯងគាត់រៀនអត់ចូលបាត់ណាហើយដំណឹងស្លាប់នឹងរបួសមានតែ VOA និងអាស៊ីសេរីនិយាយក្រៅពីនឹងអត់មានអត់មានស្ដាប់ខ្ញុំមិនដែលហ៊ានចូលដេកស្ទើរតែមិនលក់ប៉ុន្តែរហូតណាសម្ដេចគាត់ទៅបៃលិនគេថាសមារណកម្មហ្នឹងទើបគាត់ត្រឡប់មកវិញបងប្អូនពេលដែលខ្ញុំចាំបានកើនោះពេលដែលឪពុកខ្ញុំគាត់ត្រឡប់មកពីសំឡូតនឹងអន្លង់វែងវិញខ្ញុំអត់ទៅរៀនទេហើយសួរថាហេតុអីបានខ្ញុំដឹងត្រឡប់មកវិញខ្ញុំនៅចិត្តវិទ្យុតាក់តងហោចូលនឹងខ្ញុំនៅចិត្តវិទ្យុតាក់តងហើយខ្ញុំជាមិត្តភក្តិជាក្មួយជាប្អូនចិត្តស្និទ្ធរបស់អ្នកកាន់វិទ្យុតាក់តងអញ្ចឹងវិទ្យុខ្ញុំស្ដាប់ខ្ញុំមួយថ្ងៃថ្ងៃនៅតែវិទ្យុតាក់តងឯងពោះចង់ដឹងព្រោះយើងអត់មានណានេះទេវិទ្យុតាក់តងគេដឹងតោះឥឡូវតបមកពីទិសនេះមកដល់តនេះមកដល់តនោះខ្ញុំឈរបងប្អូនកាលនោះខ្ញុំចាំបានដូចជាប៉ាខ្ញុំមកដល់ល្ងាចមកដល់ពេលល្ងាចមិនទាន់ថ្ងៃលិចទេខ្ញុំអត់ទៅរៀននេះគេថាមកដល់ថ្ងៃហ្នឹងពោះជួយតាក់ទងគេប្រាប់ថាមកដល់ថ្ងៃហ្នឹងខ្ញុំអត់ទៅរៀនទេខ្ញុំឈរចាំឃើញតឡានមកច្រើនណាស់ឡានទី1ឡានទី2ឡានទី3ពួកកាលទៅដូចជាជនហោះតែមកវិញមិនដឹងយ៉ាងម៉េចទេដូចជាកាលទៅហ្នឹងដូចនេះវាសនាជាជនហោះឡានទី1ឡានទី2ឡានទី3ចុះមកសម្លឹងគាត់ចុះមកពុកមាត់សមូមជិតឆុងអានេះពីព្រោះនៅក្នុងព្រៃរយៈពេលប្រមាណបងប្អូនដូចជា4 5ខែណាគូនៅក្នុងសមរភូមិនឹងអត់ដែលបានកោពុកមាត់មុខឡើងស្ពតបាក់ហើយពុកមាត់ពេញខ្លួន1 2 3ខែក្រោយមកគាត់ក្រុនចាញ់ឪពុកខ្ញុំគាត់ធ្លាក់ឈឺក្រុនចាញ់ក្រោយពីមកពីនេះនឹងទៅក្រុនចាញ់ណាខ្ញុំចូលដល់ថ្នាក់អាហ្នឹងគឺចុងឆ្នាំ97ដើមឆ្នាំ98មានន័យថាខ្ញុំចូល
ចាប់ផ្ដើមត្រៀមចូលរៀនថ្នាក់ទី12ត្រៀមប្រឡងបាក់ឌុបឆ្នាំ98 99ពួកឆ្នាំសិក្សាវាមាន98 96 97 98 98 98 99ហ្នឹងបងប្អូនខ្ញុំនិយាយរហូតទល់ក្ដុកក្ដួលខ្ញុំក្ដុកក្ដួលឪពុករបស់ខ្ញុំបងប្អូនអត់ស្ថិតនៅក្នុងស្ថានភាពនេះបងប្អូនអត់ដឹងក្រុមចាញ់នៅផ្ទះគាត់ចាស់ចាស់ហៅភាវនាធម៌បងប្អូនណារមិតបងភាវនាធម៌ហ្នឹងគេហៅលោកសុនមុនគេអត់ទំពឹងថារស់ខ្ញុំក្មេងខាវិដាខ្ញុំនៅចុងជើងប៉ាខ្ញុំបងប្អូនខ្ញុំច្បាច់ជើងគាត់ទៅតិចអស់ហើយគាត់តិចចុងជើងគាត់រឹងគៀមនិយាយគេអត់កើតអីក៏អត់កើតដែរខ្ញុំនឹងគូជាអ្នកកំអង្គុយច្បាច់កំដៅច្បាច់គុកច្បាច់គុកដើម្បីណែឲ្យវាក្តៅហើយដៃជើងគាត់ត្រជាក់អស់ពេលនោះការពិតម្ដាយខ្ញុំយាយខ្ញុំឯនៅនឹងអ្នកខ្លះពីយំហើយហៅលោកមកសូនមុនណាប្រងហៅលោកមកសូនមុនប៉ុន្តែស្អាប់អត់សាំងចៅសិនគាត់កើតឡើងវិញខ្ញុំផ្ទាល់ខ្ញុំនៅគុកច្បាច់តែគាត់ហ្នឹងគុកច្បាច់ខ្លាំងតាំងរហូតស្រាប់តែយ៉ាងណាទេសពប្រសើរឡើងវិញទៅប្រសើរជាណាដូចថាទេវតាព្រះជាម្ចាស់ទុកឲ្យគាត់ណាមើលថែចិញ្ចឹមកូនរបស់គាត់អានឹងគូជាប្រវត្តិដែលខ្ញុំនឹកឪពុកខ្ញុំខ្លាំងជាងគេពេលដែលគាត់ចេញទៅធ្វើសង្គ្រាមត្រឡប់មកវិញគាត់ក្រុនចាញ់សកុំសម្រេចសោកសៅណាស់បងប្អូនកាលនោះដោយសារតែសង្គ្រាមនៃការស្មោះស្ម័គ្រនឹងការងាររបស់គាត់ស្ទើរតែបាត់បង់ជីវិតដែរអានេះខ្ញុំនិយាយពីរឿងនេះរឿងពិត 100% មែនមិនមែនជាអក្សរសិល្ប៍មិនមែនជាប្រលោមលោកទេហើយមិនមែនមានតែខ្ញុំទេគ្រូសាកងទ័ពជាច្រើនតែដូចខ្ញុំគ្រាន់តែគេអត់មានឱកាសនិយាយគេអត់កាន់អំណាចគេអត់អាចសរសេរប្រឡងលោកបានហើយតែអ្វីដែលខ្ញុំនិយាយនេះប៉ិតទាំងអស់គុំរីទៅពួកខ្ញុំគេហៅលោកសោតមុនហើយទៅជាអាយទៅគេបរិងហ្នឹងលេខទេគ្រុនចាញ់ហ្នឹងបងតែយើងមានជំនឿថាព្រំលិខិតនិយាយខ្ញុំហ្នឹងគាត់អង្គុយអុចធូបគាត់អង្គុយបន់ទៅចាស់ចាស់អ្នកដែលបន់បានក៏បន់ទៅលោកសោតមុនក៏សោតទៅអាដាក់ឆ្នាំក៏ដាក់ទៅដាក់ឆ្នាំក៏ដាក់ទៅអាអ្នកគូច្បាច់ក៏គូច្បាច់ទៅហើយបើនិយាយអំពីប្រវត្តិនៃការតស៊ូរបស់គាត់អ្នកពាក់ផ្កាយជាច្រើនអ្នកពាក់ផ្កាយជាច្រើននៅក្នុងរបបហ៊ុនសែនអត់មានវីរភាពមិនមែនទាំងអស់ខ្ញុំអត់និយាយទាំងអស់ទេណាមានគេស័ក្តិសមនឹងពាក់ផ្កាយមែនស្រីតារាប៉ុន្តែមានអ្នកពាក់ផ្កាយលើស្មាជាច្រើនមិនបានប៉ិនរោមជើងឲ្យខ្ញុំទេហើយខ្ញុំថានេះឲ្យខ្ញុំជាគណៈបកប្រជាជននេះជាអ្នកស្មោះស្ម័គ្រគណៈបកប្រជាជនទេបើសិនជាគាត់ជាបកប្រឆាំងហើយចេញមកបោកអាក្រាតកូនយ៉ាងចេះគាត់ពាក់ផ្កាយយ៉ាងតិច2ទៅ3ផ្កាយបងប្អូនយើងមើលអ្នកដែលចេញពីសកលជាឡៃសំ MC អត់ដែលស្គាល់កម្មអាវុធអត់ដែលស្គាល់យុទ្ធសាស្ត្រកងទ័ពអត់ចេះកាន់កាប់ទ័ពអីសោះពាក់ផ្កាយមិនចេះដាច់គ្រាន់តែចុះចូលជាមួយហ៊ុនសែនអានេះខ្ញុំនិយាយតែម្នាក់មួយឥឡូវខ្ញុំហេតុបើខ្ញុំត្រូវរំលឹកពីគុណសម្បត្តិព្រោះធម្មតានៅស្រុកនេះរដ្ឋគេរំលឹកគុណសម្បត្តិតាមរយៈសម្រាប់ចក្រវត្តតាមរយៈការផ្ដល់រង្វាន់លើកទឹកចិត្តផ្សេងផ្សេងដូចជាការចូលនិវត្តន៍ការផ្ដល់សេវាកម្មសុខភាពដែលឥតគិតថ្លៃសម្រាប់កងទ័ពការបំពាក់មេដៃអ៊ីស្រាអែលយកការដំឡើងស័ក្តិអានេះគេលើកទៅចិត្តប៉ុន្តែឪពុករបស់ខ្ញុំអត់អញ្ចឹងខ្ញុំត្រូវតែរំលឹកជំនួសឲ្យរត់រំលឹកពួកគាត់យកជីវិតនិងឈាមរបស់គាត់ទៅការពារទឹកដីទៅការពារជីវិតអញ្ចឹងបើសិនជាសម្ដេចនឹងរត់មិនបានរំលឹកអរគុណវីរភាពគាត់ខ្ញុំកូនអកតញ្ញូសូមណែហ៊ុនសែនដេកភ័យចែកដេកយកឱកាសនេះរំលឹកគុណគាត់ទៅចប់ក
រំលឹកគុណភារកិច្ចជំនួសឲ្យរដ្ឋកាមលីប៉ុន្តែឥឡូវបងប្អូនមើលនៅក្នុងប្រទេសកម្ពុជាខ្ញុំសួរតាចេះគុណិតនៅស្រុកខ្មែរឪពុកម្ដាយជាគណៈបកប្រជាជនតាយាយជាគណៈបកប្រជាជនមិនមែនមានតែខ្ញុំទេដែលមានកូនគ្រប់គ្រងគណៈបកប្រឆាំងសម្បត្តិមានច្រើនណាស់ហេតុអីបានជាអ្នកឯងធ្វើនយោបាយឲ្យមានការរើសអើងអានឹងដែលពិភពលោកចូលតែរួមគ្នាប្រឆាំងនយោបាយនោះមានការរើសអើងពូជសាសន៍ការរើសអើងពណ៌សម្បុរការរើសអើងនិន្នាការអានឹងចូលតែប្រឆាំងមកពុទ្ធហើយយើងត្រូវតែធ្វើយុទ្ធនាការលំដាប់ពិភពលោកដើម្បីប្រើប្រាស់ច្បាប់ពិភពលោកឲ្យចូលរួមប្រឆាំងទៅនឹងយុទ្ធនាការរើសអើងហោចូលដិនជាពិសេសការរើសអើងឪពុកម្ដាយក្រុមគ្រួសារនៅក្នុងប្រទេសកម្ពុជាមិនមានតែខ្ញុំទេវាមានច្រើនណាស់ជារឿងធម្មតាដែលឪពុកម្ដាយប្រកាន់គណៈបកកកូនប្រកាន់គណៈបកខចៅប្រកាន់គណៈបកកយាយប្រកាន់គណៈបកងណាបែនជារឿងធម្មតាណែឥឡូវព្រៀបប្រាក់គាត់មិនត្រឹមតែមិនទទួលបានការយកចិត្តទុកដាក់អំពីរដ្ឋនិងអង្គភាពនៅស្នាដៃដែលគាត់មានទេឥឡូវនេះគាត់ឈឺបងប្អូនគាត់ឈឺជង្គង់ដែលខ្ញុំធ្លាប់ខ្ញុំបានស្នើទៅ Fresh New ថាបើទៅសម្ភាសគាត់រកអីឲ្យគាត់អង្គុយផងពួកគាត់ឈរបានយូរទេណាប៉ាខ្ញុំគាត់ឈរបានយូរទេអីយ៉ាអីលៀបបងប្អូននៅសុកនេះខ្ញុំណាខ្ញុំទៅពេទ្យប្រហែលថ្ងៃខ្ញុំទៅពេទ្យហើយអាទិត្យក្រោយខ្ញុំទៅទៀតឈឺបានបន្តិចទៅពេទ្យហើយសិទ្ធព្យាបាលជំងឺណាគឺជាសិទ្ធអត់ដែនកំណត់មនុស្សឲ្យតែឈឺបងប្អូនសឹងតែហៅឡានពេទ្យឡានពេទ្យមកដឹកមកជីសេហៅឡានពេទ្យឡានពេទ្យមកដឹកបន្តែឥឡូវយើងស៊ូមើលខ្ញុំក្មេងខាវីតានេះឬសន្តិភាពហេតុអីបានជាមនុស្សត្រូវរងទណ្ឌកម្មនៅក្នុងរបបសន្តិភាពជាពិសេសរងទណ្ឌកម្មខ្ញុំផ្ដាំប្រងប្អូនថាបងបងប្អូនចូលគណៈបកប្រជាជនកុំចូលពីព្រោះនៅក្នុងគ្រួសារមួយមិនហាមគណៈប្រជាជនគេហាមមិនឲ្យមនុស្សមានគិតគំនិតផ្សេងទេពីព្រោះបើសិនជានៅក្នុងគណៈបកប្រជាជនក្នុងប្រទេសកម្ពុជាយើងសុកចិត្តនៅស្ងៀមកុំចូលឲ្យសោះកុំចូលគណៈប្រជាជនសោះពួយយើងឃើញឧទាហរណ៍ស្រាប់ហើយគ្រួសារមួយទាំងមូលគាត់តែមានម្នាក់មិនមែនជាគណៈបកប្រជាជនគេទៅចាប់ឪពុកម្ដាយធ្វើចំណាប់ខ្មាំងក្រុមគ្រួសារធ្វើចំណាប់ខ្មាំងណែពូសុនតើប្រេងផ្សៃប៉ុណ្ណាបងប្អូនសិទ្ធនៅក្នុងការទទួលព្យាបាលជំងឺគូជាសិទ្ធឥតដែនកំណត់អញ្ចឹងខ្ញុំរំលឹកអំពីវីរភាពឪពុករបស់ខ្ញុំនេះខ្ញុំគ្រាន់តែចង់ជម្រាបជូនសម្ដេចពុកសម្ដេចអគ្គមហាសេនាបតីរាជហ៊ុនសែនបើមិនបានជួយអង្គភាពជួយចេញលុយឬក៏ណែមើលថែគាត់ទេមិនបាច់ក៏បានដែរគ្រាន់តែអនុញ្ញាតឲ្យគាត់ទៅពេទ្យព្យាបាលជំងឺទៅបានហើយខ្ញុំសូមប៉ុណ្្នឹងទេក្នុងនាមសម្ដេចជាមហាសប្បុរសខ្ញុំអសប្បុរសក្នុងនាមសម្ដេចមហាកតញ្ញូតាធម៌ខ្ញុំអកតញ្ញូតាធម៌ក្នុងនាមសម្ដេចជាមហាគុណធម៌ខ្ញុំមហាអគុណធម៌ពិសិដ្ឋឡានដឹកទី1នឹងគឺសំខាន់ណាស់សូមកុំណែធ្វើអំពើដែលសប្បុរសក្នុងនាមខ្លួនឯងជានាយករដ្ឋមន្ត្រីមកប៉ុន្តែបែរទៅជារៀបរៀងមនុស្សឈឺមិនអោយទៅពេទ្យប្រូឆៃហើយខ្ញុំសូមឲ្យថ្ងៃនេះទូរទស្សន៍សូនតារាស្រាត់ខោជឹងផ្ដាច់ការផ្លាស់ប្ដូរកម្មិនគូជាសារដែលចេញពីទឹកចិត្តខ្ញុំហើយខ្ញុំសូមឲ្យប្រជាជនកម្ពុជាទូទាំងប្រទេសវិនិច្ឆ័យអំពីមហាសប្បុរសរបស់សម្ដេចតេជោហើយបើនិយាយអំពីគុណសម្បត្តិដែលខ្ញុំនិយាយដដែលបើប្រៀបធៀបជាមួយនឹងសកលវិទ្យាល័យសំរងស៊ីដែលចូលទៅវាបំពាក់សាគាត់មិនស័កសមពាក់សាក់ប៉ុណ្ណឹងខ្ញុំនឹងបាត់បង់ឪពុក
្រុនចាញ់មកពីសមរភូមិសម្លុតដេញវាយតបធ្វើសម្ពេចប៉ុន្តែទេវតាព្រះជាម្ចាស់ណាមិនអនុញ្ញាតឲ្យគាត់ចាក់ចោលកូនចៅនៅក្នុងឆ្នាំចុងឆ្នាំ97ពេលដែលត្រឡប់មកពីសង្គ្រាមវិញអញ្ចឹងសរុបសេចក្តីមកទី1នេះសូមសម្ដេចអគ្គមហាសេនាបតីជួយហ៊ុនសែនជាមហាសត្វបុរសមហាគុណធម៌មហាមនុស្សធម៌កុំរាំងខ្ទប់សិទ្ធិព្យាបាលជំងឺហើយឲ្យឪពុករបស់ខ្ញុំនឹងមានសិទ្ធិទៅពេទ្យផងទី2សំណើទី2ខ្ញុំដឹងថានៅក្នុងប្រទេសកម្ពុជាសម្ដេចអាចធ្វើអ្វីក៏បានដែរសម្ដេចអាចបងប្អូនខ្ញុំទាំងមូលពូខ្ញុំមីងខ្ញុំប្អូនថ្លៃខ្ញុំបើសម្ដេចយកកាមេរ៉ានិងក្បាលមីក្រូទៅដាក់នៅនឹងមាត់ឲ្យគេថ្កោលទោសខ្ញុំគេថ្កោលទោសព្រៀងអត់មានអីសង្ស័យទេមានតែមនុស្សឈួតទេដែលគេសង្ស័យគុំរៀមអញ្ចឹងថ្ងៃនេះខ្ញុំសូមស្នើឲ្យសម្ដេចដើម្បីឲ្យជ្រះស្លាក់ឲ្យដាច់ឲ្យច្បាស់ថាបើសម្ដេចឈ្មោះមកកាន់ខ្ញុំឈ្មោះមកកាន់តែខ្ញុំបានហើយធ្វើឲ្យមានចរិតថ្លៃថ្នូរបន្តិចផងប្រុសឆាំងណាហើយខ្ញុំបើសម្ដេចថ្លៃថ្នូរខ្ញុំសូមគោរពខ្ញុំសូមគោរពប៉ុន្តែករណីខុនម៉ាឡាករណីទី2នេះណាខ្ញុំសូមថាសួនសារិតចឹមសារិតខ្ញុំសនតារាមានទស្សនៈរបស់ខ្ញុំមួយដោយឡែកឯករាជ្យទស្សនៈរបស់ខ្ញុំណាគឺអត់ដូចនរណាទាំងអស់ទស្សនៈរបស់ខ្ញុំជាកម្មសិទ្ធិរបស់ខ្ញុំអញ្ចឹងសម្ដេចធ្វើបានបើសម្ដេចគ្រាន់តែយកកាមេរ៉ានិងយកមីក្រូនិងហៅពួកគេហៅពួកគាត់ក្រុមគ្រួសាររបស់ខ្ញុំទាំងអស់ទៅកន្លែងណាទៅសថាគារក៏ដោយទៅរេស្តូរ៉ង់ក៏ដោយបើឲ្យគេជេរបចោខ្ញុំគេជេរបចោខ្ញុំដែលឥតលក្ខណ្ឌទេអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយខ្ញុំស្នើស៊ីនឌីខ្មែរឲ្យសម្ដេចបង្គាប់បញ្ជាឲ្យឪពុកម្ដាយនិងក្រុមគ្រួសាររបស់ខ្ញុំទាំងមូលប្រកាសកាត់កាល់ខ្ញុំចោលខ្ញុំអត់មានខឹងទេព្រោះជាឆន្ទៈរបស់សម្ដេចហើយណាសោនតារាគឺសោនតារាសោនទៅសោនតារាគឺសោនតារាបងប្អូននៅលើលោកនេះទស្សនៈវិទូមិនដែលខ្លាចសេចក្តីទន្តកម្មនិងភាពត្រឹមត្រូវទេខ្ញុំលើកឧទាហរណ៍មួយរឿងព្រេងរបស់កាលីឡេតាប៉ិតកាលីឡេប៉ិតដែលផ្សេងរឿងព្រេងគេនៃធៀបលើកកំពស់ការីឡេផ្សេងនេះរឿងព្រេងហ្នឹងណាការីឡេជាអ្នករកឃើញផែនដីមូលវិលជុំវិញខ្លួនឯងវិលជុំវិញព្រះអាទិត្យកេនសូរិយាពេលនោះស្ដេចខឹងណាដោយសារប្រឆាំងជាមួយនឹងកំពីសូរិយាខ្មែរគេក៏ចាប់ការីឡេដាក់គុកហើយបង្ខំឲ្យការីឡេនិយាយដោយយកឧបករណ៍ទៅគៀបដៃគេថាកាលីឡេអីនិយាយរបស់ម៉ាត់ណាបើថាផែនដីមានរឿងមូលអូផែនដីមានតបែកហើយស្បាច់គឺជាមនុស្សមកវិបុលព្រះបង្កើតមកឲ្យគ្រប់គ្រងផែនដីអានឹងចង់បានតំណែងអីក៏បានដែរលើកលែងតែរាជបល្ល័ង្កកាលីឡេក៏និយាយថាជឿខ្ញុំទៅផែនដីមានរឿងមូលចង់និយាយសន្តានាវិលជុំវិញខ្លួនឯងវិលជុំវិញព្រះអាទិត្យអាពួកឆ្មាំគុកទាញដៃគាត់មកក្រែកគាត់និយាយម្ដងទៀតគាត់ថាផែនដីមានរាងមូលទាញមកក្រែកនិយាយម្ដងទៀតផែនដីមានរាងមូលទាញរហូតទៅបាក់ដៃគាត់កាលីឡេគាត់ថាណោះអញថាបាក់ដៃមែនអញថាមូលមែនបាក់ដៃបាត់គាត់អញ្ចឹងស្អែកឡើងគេយកគាត់ទៅព
ខ្ជួរកនៅមុខមហាជនទាំងអស់អាប្រដាក់ខ្ជួរកហ្នឹងគឺដាក់នៅជាប់កកហ្នឹងប៉ុន្តែគេខ្សឹបប្រាប់តែនិយាយតែមួយម៉ាត់ថាផែននេះវិញតែបែកព្រះអ្នកបង្កើតស្ដាច់មកឲ្យគ្រប់គ្រងផែនដីតែបប៉ុណ្្នឹងរួចភ្លាមស្រាប់តែពេលអញ្ចឹងមកផែនដីនៅកាលីលីមុននឹងគាត់ស្លាប់ហ្នឹងគាត់បញ្ចូលនៅក្នុងមហាជនហ្នឹងសិនពួកគេសួរថាកាលីលីឯងប្រឆាំងជាមួយនឹងស្ដេចហេតុអី strong man គោរពអសរសិលវាតោចាទៀតអានឹងរឿងព្រេងហ្នឹងមិនរឿងពិតព្រោះតែវាឆ្លងចាំងពីការពិតពីទស្សនៈវិទូទាំងឡាយនៅលើលោកស៊ីណាខេសម្បត្តិមីគាត់ថាគាត់សួរវិញថាចុះហេតុបានឯងថាផែនដីមានរៀនទៅបែបគាត់ថាពួកទាំងអស់ហ្នឹងគេឆ្លើយវិញថាមកពីខ្ញុំមើលឃើញសំប៉ែតកាលីលេគាត់ប្រាប់ថាបើសិនជារបស់មួយសំប៉ែតណាចឹមស្រាប់មានន័យថារបស់នោះមានជ្រុងនិងមានកែមហើយស្រីនិតមិនចឹងហ្នឹងថាត្រូវហើយបើមានជ្រុងហើយមានកែមវាច្បាស់ជាឧទាហរណ៍ថាបើយើងដាក់ក្របឃ្លីនៅលើតុកបើក្របឃ្លីនឹងរត់ផុតចុងតុកវាច្បាស់ជាធ្លាក់មកលើតុកហ្នឹងមែនទេមែននៅទៅពេលនេះគេសួរថាហើយជួយយើងដែរឃើញមានមនុស្សធ្លាក់ទៅលើផែនដីថ្ងៃលីលេក៏សួរដូចសនរាដែរលោកសិចគេឲ្យសំដីទស្សនៈវិទូលោកសិចមកណាលោកសិចត្រូវមកអត់ខំអត់ហើយខំជួកគាត់បាត់ជួកគាត់ងាប់មែនតើហ៊ុនសែនដេកភ័យចែកដេកស្រែកហើយនេះប្រូដាហើយដល់ឆ្លើយមិនឥឡូវខ្ញុំសួរជាងដេបងប្អូនមានដែរឃើញមនុស្សធ្លាក់ទៅលើផែនដីទេអត់ណែគឺមនុស្សធ្លាក់លើផែនដីបងប្អូនមានតែឃើញកែមផែនដីហ៎ហ៎ក្មេងខាវិដានរតនៈភ្នាក់ងារលោកមានតែឃើញជ្រុងផែនដីទេវាមិនដែលមានមនុស្សណាធ្លាក់លើផែនដីក្រោយមកទៀតទៅលោកម៉ាស៊ីឡង់គាត់យកទ្រឹស្ដីនឹងមកពិសោធន៍ដោយធ្វើដំណើរដាក់ត្រីវិស័យអាប្រីវិស័យហ្នឹងណាពីទឹះមួយទៅទឹះមួយដាក់មកហូបដាក់ស្បៀងមកកប៉ាំងធ្វើដំណើរត្រង់រហូតដល់ឈប់ឯងបងប្អូនអ្នករៀនភូមិវិទ្យាហ្នឹងហើយអានេះលោកម៉ាស៊ីឡង់ណាដែលឈ្មោះស្អីគឺកូឡូប៊ីឬម៉ាសឡង់ខ្ញុំភ្លេចគាត់គាត់យកនៅមកពិសោធន៍រហូតគាត់ធ្វើដំណើរដោយត្រង់មកដល់កន្លែងដើមវិញមកដល់កន្លែងដើមវិញហើយពេលដែលគាត់មកដល់គាត់ស្លាប់ហើយមកជីវិតរបស់គាត់អញ្ចឹងពេលហ្នឹងហើយដែលគេសន្មតថាគីមលីអ៊ីវផែនដីមានរឿងមូលគឺស៊ូស្លាប់មិនបដូរទេបងប្អូនដូចសូក្រាតដូចគ្នាសូក្រាតទស្សនវិទូក្រិចបុរាណត្រូវបានគេចោទថាបំពុលទឹកចិត្តយុវជនបើប្រៀបសោនារាទៅសូក្រាតត្រូវច្រើនហើយជំនាន់នោះសូក្រាតក៏អត់មានផ្សាយផ្ទាល់តាម Facebook ទេគឺគាត់និយាយនៅតាមណាដើមឈើតាមផ្សារតាមទីប្រជុំជនតាមកាហ្វេតាមអីចឹងទៅពេលហ្នឹងគេយកគាត់ទៅបង្ហាជីវិតគាត់អត់ដែលដូរគោលជំហរទេគាត់ណាគេឲ្យគាត់រឹសពីនិរទេសអស់មួយជីវិតឬលេបថ្នាំសម្លាប់ខ្លួនសូក្រាតគាត់រឹងយកលេបថ្នាំសម្លាប់ខ្លួនប៉ុន្តែគាត់អត់មានដែលចឹមសារ៉ាប់មែនទេគាត់អត់ដែលនិយាយបដូរទៅតាមភាពអាក្រក់គាត់ទេអញ្ចឹងខ្ញុំសូមជម្រាបថាសោនតារាគឺសោនតារារៀបស្មោះសោនតារាគឺសច្ចធម៌យុត្តិធម៌ខ្ញុំមិនអាចទៅនិយាយរឿងអយុត្តិធម៌កែប្រែណាទៅតាមការគម្រាមកំហែងឬក៏ចំណាក់ខ្មាំងបានទេអញ្ចឹងដើម្បីកុំឲ្យស្មុកស្មាញសាំញ៉ាំសម្ដេចធ្វើបានហើយខ្ញុំនិយាយនេះកុំឲ្យបងប្អូនឆ្ងល់ឲ្យសោះបើករណីមានឪពុកម្ដាយបងប្អូនទាំងគ្រួសារប្រកាសកាត់កាល់ចោលតារាម្នាក់យើងត្រូវទះដៃមោទនភាពនៅក្នុងរបបសន្តិភាពហើយហ៊ុនសែនក៏ត្រូវតែមោទនភាពដែរកៅសុជាដែលរបបសន្តិភាពមួយបណ្ដាលឲ្យគ្រួសារមួយបែកបាក់ព្រះស្រាប់ហើយសោនតារាសុខសบายជាទេអត់មានអីទេណាសោនតារាសុខសบายជាទេអត់មានបញ្ហាអីទេហើយខ្ញុំអត់មានគំនិតអីចង់ទៅឈ្នះសម្ដេចទេហើយខ្ញុំអត់ទៅមានចិត្តប្រេងផ្សាយអីទៅលើសម្ដេចទេអ្វីករណាព្រំដ
ដែលខ្ញុំប្រាថ្នាចង់បានគឺយុត្តិធម៌សង្គមសេរីភាពនិងលទ្ធិប្រជាធិបតេយ្យអ្វីដែលខ្ញុំធ្វើនេះមិនមែនដើម្បីខ្ញុំទេបើដើម្បីខ្ញុំណាខ្ញុំទៅចុះចូលជាមួយគណៈបកប្រជាជនខ្ញុំបានបុណ្យស័ក្តិក៏មិនណយដែរហើយខ្ញុំមានសុខសวัสดิភាពតាមយុទ្ធសាស្ត្រឆ្នះឆ្នះក្រុមគ្រួសារខ្ញុំមិនត្រូវបានគេចាប់យកធ្វើចំណាប់ខ្មាំងដែរនាងសុខសบายហើយខ្ញុំធ្វើអីក៏ឆ្នះអស់មានសត្រូវដែរនៅក្នុងប្រទេសកម្ពុជាប៉ុន្តែបងប្អូនត្រូវយល់ខ្ញុំលះបង់ប៉ុណ្ណេះបើយើងប្រៀបធៀបទៅនឹងទស្សនវិទូជាច្រើនទៀតនៅលើពិភពលោកឬមហាបរិយខ្មែរនៅខ្ញុំនៅប៉ិនសរសៃសក់ទីកងចម្លើយបងប្អូនណាអញ្ចឹងដើម្បីឲ្យដាច់ស្រេចខ្ញុំសូមស្នើទៅសម្ដេចហើយបងប្អូនកុំមានការងឿងឆ្ងល់អីហើយបើសម្ដេចជាមហាសប្បុរសគ្រាន់តែបើកលំហប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាមានការប្រកួតប្រជែងត្រឹមត្រូវខ្ញុំក៏ជាម្នាក់ដែលស្របទៅនឹងច្បាប់រដ្ឋធម្មនុញ្ញគោរពទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីធូបាប្រកួតប្រជែងដឹកនាំប្រទេសជាមួយសម្ដេចតែខ្ញុំក៏អីមកគ្រាន់តែចង់ប្រកួតប្រជែងទៅដឹកនាំប្រទេសតើប្រទេសនេះជាកម្មសិទ្ធិរបស់សម្ដេចតើតំណែងនាយករដ្ឋមន្ត្រីជាកម្មសិទ្ធិរបស់សម្ដេចតើក៏អីទាំងអស់នេះជាកម្មសិទ្ធិរបស់សម្ដេចហេតុអីបានជាខ្ញុំមិនអាចទៅប្រកួតបានហេតុអីបានជាអ្នកណាដែលមានប្រជាប្រិយភាពខ្លាំងសម្ដេចត្រូវតែកំចាត់គេចោលហេតុអីបានជាមិនកំចាត់គេតាមរដ្ឋធម្មនុញ្ញហេតុអីបានជាមិនកំចាត់គេតាមប្រជាប្រិយភាពហេតុអីបានជាប្រើពីពលផ្សេងផ្សេងដើម្បីកំចាត់គេចឹងខ្ញុំស្នើទៅសម្ដេចទេដល់លីគួយសរុបសេចក្តីមកពីរនេះទី1សម្ដេចតាងនាមជាមហាសប្បុរសសូមផ្ដល់សិទ្ធិឲ្យឪពុកខ្ញុំទៅពេទ្យព្រោះខ្ញុំអកតញ្ញូខ្ញុំអត់អាចនេះបានទេប្រទេសកម្ពុជានៅក្នុងកណ្ដាប់ដៃរបស់សម្ដេចហើយបើយោងតាមវីរភាពរបស់គាត់អាចទៅស្រាប់ប្រវត្តិគាត់មេបញ្ជាការខេត្តទាំងអស់សិទ្ធិស្គាល់ប្រវត្តិគាត់ទាំងអស់អ្នកណាក៏ស្រឡាញ់គាត់ដែរអ្នកស្ទើរគ្រប់គ្នាលឹមសេងទី2គឺសូមសម្ដេចបង្គាប់បញ្ជាតាមរយៈបណ្ដាញផ្សព្វផ្សាយគេដែរឲ្យតែគេឃើញកាមេរ៉ាក្បាលមីក្រូនឹងសម្ដេចទៅសម្ដេចប្រាប់ឲ្យគេកាត់កាលខ្ញុំគេកាត់កាលហើយសូមឲ្យកាត់កាលខ្ញុំទៅខ្ញុំសូនារាគឺសូនារានៅក្នុងចំណុចទី2នៅក្នុងប្រធានបទទី1នេះគឺខ្ញុំនិយាយណេះដាលីគួយចំណាប់ខ្មាំងបងប្អូនទី1ចំណាប់ខ្មាំងគឺជាអំពើភេរវកម្មគឺជាខុសច្បាប់នៅលើពលលោកជាងនេះណេះចំណាប់ខ្មាំងគឺខុសច្បាប់កុំចាប់គេធ្វើចំណាប់ខ្មាំងគឺជាទង្វើរបស់មនុស្សអន់និងមនុស្សថោកទាបខ្ញុំនិយាយអំពីចំណាប់ខ្មាំងបងប្អូនណាលើផែនដីនេះមាន4ទៅ5ចំពោះទេដែលចាប់មនុស្សធ្វើចំណាប់ខ្មាំងទី1ចោរចាប់ចម្រិតចោរចាប់ចម្រិតគឺគេចាប់ដើម្បីទីលុយពីដើមនៅស្រុកខ្មែរចោរចាប់ចម្រិតដែលល្បីដែលត្រូវសម្បាច់ទៅតិចគឺអារាស្មាច់ពាក្យចចាមរាងគេថាអារាស្មាច់នឹងជាអតីតសង្សារនឹងប្តីណេះបានស្រីមុំច្បាយខេតប៉ៃលិនបច្ចុប្បន្នដែលក្រោយមកពេលដែលអារាស្មាច់ស្លាប់ទៅណេះទៅអ៊ីឈៀនអានឹងពាក្យចចាមរាមប៉ុន្តែណេះយោងតាមឆាំចនីនឹងប៉ាងសខឿនគាត់សេះអានឹងច្បាស់ណេះព្រៀបបាយរោឆាំចនីនឹងប៉ាងសខឿនរកបកាយសិក្សាស្រាវជ្រាវណេះអានឹងបើយោងតាមឆាំចនីនឹងប៉ាងសខឿនគឺប្រពន្ធរាស្មាច់អតីតម្ដងប៉ិនប៉ិតឥឡូវនៅមួយទីមួយគឺចោលចាប់ចម្រិតសួរសំណួរថាបើសម្ដេចមិនមែនជាចោលចាប់ចម្រិតហេតុអីបានជាចាប់គ្រួសារគេធ្វើចំណាប់ខ្មាំងពួកចោលចាប់ចម្រិតណាកាត់កដាគឺវាចង់បានលុយទី2គឺសង្គ្រាមបងប្អូនស្រុកកើតសង្គ្រាមគឺគេចាប់ខ្មាំងធ្វើគឺមានចំណាប់ខ្មាំងដើម្បីដោះដូរឧទាហរណ៍រុស្ស៊ីនិងអ៊ុយក្រែន
សំណួរសួរថាតើកម្ពុជាបច្ចុប្បន្ននឹងមានសន្តិសុខសន្តិភាពស្ថិរភាពក្រោមនយោបាយឆ្នះឆ្នះក្រោមការដឹកនាំរបស់កម្ពុជារំដាច់របស់សម្ដេចអគ្គមហាសេនាបតីឬក៏ប្រទេសកម្ពុជាកំពុងតែកើតសង្គ្រាមបើប្រទេសកម្ពុជាកំពុងតែមានសុខសន្តិភាពហេតុអីបានជាត្រូវចាប់គ្រួសារគេជាចំណាត់ម៉ាក់វាតើតែស្រុកកើតសង្គ្រាមហើយបើកើតសង្គ្រាមតើធ្វើសង្គ្រាមជាមួយខ្ញុំខ្ញុំមានធ្វើសង្គ្រាមមួយសម្បត្តិណាខ្ញុំជាអ្នកសិក្សារៀនសូត្រជាបញ្ញវន្តដែលជជែកតែពីគំនិតនឹងគូក្បាលទីខ្ញុំអត់ប្រើអាវុធហើយខ្ញុំអត់ចង់ទៅខ្ញុំសោកអំពើហិង្សាតែប៉ុណ្្នឹងឯងតាហេតុអីបានជាត្រូវចាប់គ្រួសារគេទៅចាប់ខ្មាំងសៃវិណែចឹងចំណុចទី2សំណួរសួរថាតើកម្ពុជាមានសង្គ្រាមទេអត់ចំណុចទី3ចំណាប់ខ្មាំងគឺដូចជាចោលប្លន់ធនាគារពេលដែលប៉លីសពាត់គឺត្រូវចាប់បុគ្គលិកនៅក្នុងធនាគារហ្នឹងដើម្បីរំដោះខ្លួនមានន័យថាទាល់ច្រកបងប្អូនណែមានន័យទាល់ច្រកឥឡូវខ្ញុំសួរតើសម្បត្តិទាល់ច្រកនយោបាយរឿងអីបានជាសម្បត្តិត្រូវចាប់គ្រួសារគេធ្វើចំណាប់ខ្មាំងតើខ្ញុំមានបានរុញសម្បត្តិឲ្យទៅទាល់ច្រកទេតើខ្ញុំមានប្រជាប្រិយភាពអីណាស្មើនឹងសំរិទ្ធីស្មើនឹងកម្មសខាតើខ្ញុំមានសក្តានុពលនយោបាយអីព្រោះខ្ញុំនៅក្នុងគណៈបកនយោបាយខ្ញុំអត់មានទូនីតិបណ្ដាញទេតោះខ្ញុំមានទូនីតិណៃទេសូមមកមុនសូមសូមបីតែសមាជិកសង្ឃអត់ផងខ្ញុំជាសាស្ត្រាចារ្យទស្សនវិជ្ជាជុនណាអ្នកស្រាវជ្រាវជុនផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់ទៅស្រាវជ្រាវរកមើលនៅបច្ចុប្បន្នតំណែងនៅក្រៅប្រទេសនៅស្រុកបារាំងក៏ដោយនៅស្រុកអាមេរិកក៏ដោយនៅគណៈបកសុរជិតក្រៅប្រទេសក៏ដោយខ្ញុំអត់មានតំណែងអីទាំងអស់ខ្ញុំជាទស្សនវិជ្ជាសាស្ត្រាចារ្យទស្សនវិជ្ជាប៉ុន្តែខ្ញុំគ្រប់គ្រងគណៈបកប្រឆាំងតើខ្ញុំគ្រប់គ្រងក៏អីហេចុះប្រងឲ្យគេទៅគ្រប់គ្រងគណៈបកជាជុំគឺជាមិត្តអ្នកដែលគ្រប់គ្រងគណៈបកផ្សេងគឺជាខ្មាំងមិនត្រូវសម្ដេចបើគ្រាន់តែខ្ញុំគ្រប់គ្រងគណៈបកប្រឆាំងគណៈបកភ្លើងទៀនតើខ្ញុំក៏អីទេអញ្ចឹងបែរទៅលុបចំសិនតើខ្ញុំធ្វើសម្បាច់តួច្រកអីសម្បាច់ត្រឹកដោះខ្លួនរឿងអីពួកចំណាប់ខ្មាំងគឺដែលខ្ញុំធៀបដូចជាចោលប្លន់ធនាគារព្រោះណាប៉ូលីសពាត់ជាប់ត្រូវតែចាប់មនុស្សដើម្បីដោះខ្លួនតើសម្បាច់កៀងរឿងអីខ្ញុំធ្វើសម្បាច់កៀងរឿងអីចំណុចទី4ចំណាប់ខ្មាំងគឺពួកភេរវកម្មពួកភេរវកម្មគឺវាជ្រោចូលចិត្តចាប់មនុស្សធ្វើចំណាប់ខ្មាំងណែប៉ុន្តែអត្តន័យចំណាប់ខ្មាំងមានន័យថាម៉េចមានន័យថាក្តីស្រឡាញ់អត្តន័យចំណាប់ខ្មាំងមានន័យថាក្តីស្រឡាញ់ណាបងប្អូនវិរៈសុខបងប្អូនចុំលោកគ្រូនិយាយអត់យល់ទេភាសាទស្សនវិជ្ជាមានពេលខ្លះអត់យល់ទេខ្ញុំបញ្យល់ទៅលោកស្រីមកឧទាហរណ៍ថាហាខ្ញុំមានកូនគេចង់យកទ្រព្យសម្បត្តិខ្ញុំតើគេចាប់អ្នកសុំទៀននៅតាមចៅផ្លូវដែលមិនមែនជាសាច់ញាតិរបស់ខ្ញុំនឹងទៅធ្វើចំណាប់ខ្មាំងដើម្បីឲ្យខ្ញុំទម្លាក់លុយ10លានដុល្លារអត់ទេគេចាប់ណាគេចាប់កូនបង្កើតរបស់ខ្ញុំហេតុអីពីព្រោះតែសេចក្តីស្រឡាញ់ចំណងឈាមនឹងណាធ្វើឲ្យយើងត្រូវតែលុកកេលុកអកលះបង់អ្វីៗទាំងអស់ដើម្បីសង្គ្រោះជីវិតកូនសរុបសេចក្តីមកណាបងសរុបសេចក្តីមកណារាល់ចំណាប់ខ្មាំងទាំងអស់កើតចេញអំពីការស្រឡាញ់ស្រណោះសោកស្ដាយគេមិនដែលទៅចាប់មនុស្សដែលអត់មានក្តីស្រឡាញ់ទៅធ្វើចំណាប់ខ្មាំងទេចេះមានន័យថាម៉េចមានន័យថាតើតែហ៊ុនសែនណាគាត់ដឹងថាខ្ញុំនឹងជាមនុស្សដែលមានបេះដូងកំពូលមនុស្សធម៌កំពូលមហាកតញ្ញូតាធម៌ទើបគាត់ចាប់ឪពុកម្ដាយគ្រួសារមកធ្វើចំណាប់ខ្មាំងបើលោកគាត់ចាប់អ្នកដទៃធ្វើចំណាប់ខ្មាំងគាត់ធ្វើខ្ញុំទៅលីវីលលីវីលលីវីលបើខ្ញុំគឺជាមនុស្សបៃថ្នាំញៀនថ្នាំបាត់សតិអត់ដឹងខ្យល់អីគ្មាននរណាដែលគេចាប់ឪពុកម្ដាយនៅក្រុមគ្រួសារខ្ញុំជាចំណាប់ខ្មាំងគេជា logic បងប្អូនជាសម្ដីទស្សនវិទូចំណាប់ខ្មាំងកើតចេញពីមហាករុណាមហាស្រឡាញ់
ឥឡូវខ្ញុំសួរដែរសម័យឆាមែនខ្ញុំសួរឥឡូវខ្ញុំសួរបងប្អូនមើលបងប្អូនចង់ចាប់ហ៊ុនសែនទៅចំណាប់ខ្មាំងបងប្អូនប្រចាំសូនត្រាហ៊ុនសែនទៅខ្វល់ចាប់កូនហ៊ុនសែនចាប់ចៅហ៊ុនសែនហ៊ុនសែនខ្វល់ហ่ะហេតុអីដោយសារតែមនុស្សនឹងមនុស្សដែលស្រឡាញ់ដែលស្រឡាញ់ណាចន់និសន្តនាអញ្ចឹងអត្តន័យចំណាប់ខ្មាំងគឺដោយសារស្រឡាញ់បើគេកាន់តែធ្វើបាបក្រុមគ្រួសាររបស់ខ្ញុំនិងឪពុកម្ដាយរបស់ខ្ញុំគឺគេកំពុងតែលើកកម្ពស់ថាខ្ញុំជាមហាកតិបណ្ឌិតមហាគុណធម៌ទីមហាកតញ្ញូតាធម៌ទីពីព្រោះគេដឹងថាធ្វើអញ្ចឹងគេចង់បាក់ខ្ញុំគេចង់ឲ្យខ្ញុំឈឺចាប់គេចង់ទាញឲ្យខ្ញុំចូលទៅក្នុងណាផ្លូវរបស់គេគឺគេត្រូវតែគំរាមកំហែងតាមបែបគ្រួសារហើយខ្ញុំនៅខ្ញុំនិយាយបាញ់មិននេះណាក្នុងចំណោម4ចំណុចចំណាប់ខ្មាំងគឺឧទាហរណ៍ដូចជាណាពួកចាប់ចម្រិតទី2គឺស្រុកកើតសង្គ្រាមទី3គឺពួកចោរប្លន់ដែលត្រូវប៉លិសពាត់ទី4ភេរវកម្មអាទាំងអស់ហ្នឹងសិតតែពិភពលោកប្រឆាំងការ៉ាត់ស៊ីខេអញ្ចឹងមានពេលខ្លះប្រិយចម្រិតអាចវាខ្ញុំអត់ចង់សម្ដៅទៅលើអ្នកដែលដឹងហើយទេអ្នកដែលស្រឡាញ់យុត្តិធម៌ប្រជាជនទូទៅដឹងណាសេនីយុគនេះបញ្ញាម៉ែនប៉ុន្តែខ្ញុំចង់សម្ដៅទៅលើគណៈបកប្រជាជនរាជនីសំគណៈបកប្រជាជនណាដែលបន្តតាមហ៊ុនសែនណាបងប្អូនអាចវាយតម្លៃហើយគេមិនដែលចាប់មនុស្សដែលអត់មានក្តីស្រឡាញ់ទៅធ្វើចំណាប់ខ្មាំងទេឈឺខ្ញុំទៅហើយតើគេសិក្សាដឹងចំណុចខ្សោយណាស់ហ្នឹងគេដឹងថាសូនតារានគេស្រាវជ្រាវហើយគឺជាមនុស្សគុណធម៌មនុស្សដែលមានគុណធម៌ដែលមនុស្សស្រឡាញ់ទូទាំងពិភពលោកមនុស្សដែលស្នេហាយុត្តិធម៌នឹងគូជាមនុស្សដែលមានមនោសញ្ចេតនាឧត្តមគតិខ្ពង់ខ្ពស់អញ្ចឹងបើទៅចាប់ឆ្កែចាប់គូគេមិនសម្លាប់ខ្ញុំបានវាតើតែចាប់ឪពុកម្ដាយនឹងក្រុមគ្រួសារពីព្រោះគេដឹងថាខ្ញុំនឹងគូជាមនុស្សដែលសំណោះមានគុណសំណោះសោកស្ដាយជាមហាកតញ្ញូតាធម៌ណាមរតិអានឹងលោកយុត្តិចឹងបងដូចខ្ញុំឧទាហរណ៍ថាអើយរួចចំណាប់ខ្មាំងគឺគេតែងតែដឹងថាអ្នកនឹងជាមនោសញ្ចេតនាអានឹងគឺជាចម្លើយដែលគណៈបព្វជិជនអាចយកមកប្រឆាំងខ្ញុំហ្នឹងអពុជទីណយមែននេះឧទាហរណ៍ដូចសម្ដីទស្សនៈកទូនិយាយប៉ិតដូចកាលលេខកសួរថាចុះណៃថាផែនដីតប៉ែកច្បាស់ជាមានគេមកមានណៃដែលឃើញមនុស្សដើរដល់ធ្លាក់ទៅលើផែនដីឯងសាណាលីអត់ឆ្លោយយ៉ាងម៉េចហើយលើខ្ញុំនិយាយចំណុចត្នេះមួយកុសលវត្តរាល់ចំណាប់ខ្មាំងគឺសឹកតែកំពូលមហាស្រឡាញ់គេមិនដែលចាប់មនុស្សផ្សេងមកធ្វើចំណាប់ខ្មាំងទេហើយប្រជាជនជាពិសេសគណៈបព្វជិជនដែលបន្តតាមហ៊ុនសែនហ្នឹងណារមេថាអ៊ំពិចារណាសម្ដីសូនរាទៅមែននេះចូលជាហើយ share ផងតែយើង share ហើយយើងពិចារណាទាំងអស់គ្នាពីព្រោះមានពេលខ្លះវាជាគតិបណ្ឌិតហ្នឹងណាដូចរៀននៅស្គាល់សូនតារាមួយ strong man ដូចមានសិភៅបណ្ណាល័យមួយបណ្ណាល័យហ៎ដូចបងប្អូនកើតតួនសម័យអ្នកប្រាជ្ញាដូចបងប្អូនកំពុងតែអង្គុយស្ដាប់អ្នកប្រាជ្ញាទស្សនវិទូនិយាយភ្លឺមានពេលខ្លះដូចផ្ទះកាភ្លៀងបៃណៃហ្វូនស្រប់សូរិយាស្រីមានពេលខ្លះដូចផ្ទះកាភ្លៀងណៃចំគាត់និយាយត្រូវមែនគេមិនដែលចាប់មនុស្សដែលអត់មានមនុស្សចេតនាធ្វើចំណាប់ខ្មាំងអញ្ចឹងបើហ៊ុនសែនចាប់ឪពុកម្ដាយក្រុមគ្រួសារខ្ញុំធ្វើចំណាប់ខ្មាំងជាចម្លើយមកថាខ្ញុំជាកំពូលមហាកតញ្ញូមហាគុណធម៌មហាសប្បុរសធម៌ហើយមែនទេអេម៉ាលើអញ្ចឹងចំណុចនេះខ្ញុំណែនិយាយបែបលោកសិទ្ធហើយលោកសិទ្ធមែនបិទមែនចំណាប់ខ្មាំងជាទូទៅ4អត់ដែរលើសតិចតួចប៉ុន្តែជាទូទៅ4ហ្នឹងឯងចៅចាប់ចម្រិតសូហ្វីលើអាមិនចាប់ចំណាប់ខ្មាំងអារ៉ាស្មាច់សង្គ្រាមមិនគេចាប់ទាហានទៅចំណាប់ខ្មាំងហើយស្រុកខ្មែរមានសង្គ្រាមអីហើយខ្ញុំមានតែសង្គ្រាមជាមួយខ្ញុំផ្សេងទី3គឺចៅផ្លាន់ដែលបលិសពាត់ធនាគារក៏ដោយខ្ញុំឧទាហរណ៍ផ្លាន់ហាងមាសក៏ដោយវាត្រូវតែចាប់អ្នកលក់ឬក៏អាជីវករឬក៏បុគ្គលិកធ្វើចំណាប់ខ្មាំងវាតរច្រកចំណាប់ខ្មាំងគឺតរច្រកតើសម្បត្តិតរច្រកអីខ្ញុំធ្វើឲ្យមិនតរច្រករឿងអីទី4គឺភេរវកជនភេរវកម្មតើសម្បត្តិមិនមែនជាភេរវកឯណាបច្ចុប្បន្ននេះកម្ពុជាទទួលបានកិត្តិយសឡើងវិញដែលសហគមន៍អន្តរជាតិដកចេញពីបញ្ជីប្រភេទលុយខ្មៅភេរវកម្មនិងផលិតសាយភីអាវុធនុយក្លេអ៊ែរស៊ីផូតើសម្បត្តិទៅភេរវកម្មរឿងអីអានេះខ្ញុំចោទជាសំដួលទេប៉ុន្តែសរុបទាំងអស់នេះទោះយ៉ាងណាក៏ដោយខ្ញុំសូមថាណែសូមឲ្យមនុស្សសិទ្ធិមនុស្សគោរពសិទ្ធិមនុស្សជាពិសេសសិទ្ធិកងទ័ពសូមឲ្យឪពុកខ្ញុំមានសិទ្ធិទៅបែបតែប៉ុណ្្នឹងទេមែនទេ
សូមសម្ដេចក្នុងនាមដែលអ្នកកាន់ក្បាលមីក្រូវៃវហាខ្ញុំនឹងសូមឲ្យសម្ដេចមហាសពរោះនឹងជួយអន្តរាគមន៍ឲ្យឪពុកខ្ញុំមានសិទ្ធិទៅពេទ្យសូមតែមានសិទ្ធិទៅពេទ្យមិនចាំបាច់អង្គភាពតែលៀនលុយមកកាត់ម៉ាសេនដើម្បីដឹងគុណចាំឌីស្នាដៃគាត់ដែលចិត្តស្លាប់គ្រុនចាញ់នៅចុងឆ្នាំ97នេះដេញវាយតបហ៊ុនសុភិតទៅដល់សំឡូតបាច់ដាក់ខៅនេះហុងឆៃលីគ្រឿងប្រធានបទទី2ប្រេជមិត share វីដេអូនេះទៅកាន់ប្រេជមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់រាជនិស័ងខ្ញុំប្រធានបទនេះខ្ញុំសូមមិនបកស្រាយទេគ្រាន់តែខ្ញុំរំលឹកពីពូមានទិសួរច្រើនពេកហើយខ្ញុំអត់ស្របតាមសំរងស៊ីទេគ្រាន់តែខ្ញុំដូចខ្ញុំនៅលោកសៀនសំស៊ីក៏ប្រើពាក្យត្រូវហ្នឹងណាក៏ប្រើដូចដូចហ្នឹងគឺអីម្សិលមិញអាស៊ីសេរីយេស៊ូគាត់អត្តមគតិរបស់គាត់អត្តមគតិគណៈបកស្គ្រូជាតិនិងអត្តមគតិគណៈបកភ្លើងជាតិគឺដូចគ្នាដូចគ្នានេះគឺស្ដារលទ្ធិប្រជាធិបតេយ្យសេរីភាពនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាអ្នកដែលមានអត្តមគតិដូចសំរងស៊ីគឺរាប់លានអ្នកបងប្អូនតើមើលអាស៊ីសេរីសំឯងគាត់ឆ្លើយតបទៅនឹងសំណួរបងប្អូនយើងមួយអាដាមក៏ដូចដូចមែនទេហើយខ្ញុំប្រកាសចេះខ្ញុំអត់ស្មោះត្រង់នឹងបុគ្គលទេខ្ញុំអត់ស្មោះត្រង់នឹងបុគ្គលណាទេខ្ញុំអត់ស្មោះត្រង់នឹងសំរងស៊ីទេខ្ញុំតាមសំរងស៊ីគឺខ្ញុំមិនស្មោះត្រង់នឹងសំរងស៊ីទេខ្ញុំស្មោះត្រង់នឹងជាតិមាតុភូមិកម្ពុជានិងយុត្តិធម៌ដូចសមរង្ស៊ីអមបុស្រាប់ស្រាប់ច្បាស់ណាខ្ញុំអត់ស្មោះត្រង់នឹងសមរង្ស៊ីបុគ្គលសមរង្ស៊ីទេគឺខ្ញុំស្មោះត្រង់នឹងជាតិកម្ពុជាស្មោះត្រង់នឹងយុត្តិធម៌ដូចសមរង្ស៊ីអញ្ចឹងបានជាខ្ញុំតាមសមរង្ស៊ីអានេះវាមានចិត្តស៊ីនេះខ្មែរកុំស្មោះត្រង់នឹងបុគ្គលកុំបូជាជីវិតដើម្បីបុគ្គលគឺបើបុគ្គលនោះបំរើជាតិ40សកលធាតុមាតុភូមិគឺយើងត្រូវស្មោះត្រង់ដូចអានេះខ្ញុំនិយាយចេះហើយខ្ញុំថាចឹងពីព្រោះខ្ញុំយងរមេតាគុំយងទៅលើមេគុំរីវើលោកទៀនសំស៊ីគាត់និយាយថាមិញទស្សនៈគាត់ដូចទស្សនៈខ្ញុំដែលថាអត់មានអីប្រែប្រួលទេស្អែកកាត់ទោសកម្មសខានឹងពីពោះណាលេងពេងសូវាជារឿងដែលហ៊ុនសែននឹងវិលក្បំទៅមុខមិនរួចថយក្រោយមិនរួចហើយសេណារីយ៉ូនឹងគេនិយាយច្រើនណាស់តរ៉ាតរ៉ាទេសេណារីយ៉ូនឹងនិយាយឡើងគេថាហ៊ុនសែនអាចកាត់ទោសកម្មសខាហើយឲ្យព្រះមហាក្សត្រលែងទោសអាចដោះលែងកម្មសខាហើយណែនេះប៉ុន្តែសេណារីយ៉ូលោកសេងសេរីគាត់និយាយជាមួយអាលិចអ៊ីផ្សេងទៅមែនទេសេណារីយ៉ូរបស់ឯនេះផ្សេងទៅស៊ីនឌីខ្មែរបងបើប៉ុន្តែសម្រាប់សូនតរ៉ាគឺថាហ៊ុនសែនមិនដោះលែងកម្មសុខានៅថ្ងៃស្អែកនេះទេហេតុផលតែមួយគត់គឺហ៊ុនសែនមិនត្រូវការមនុស្សខ្លាំងគឺផ្ទុយពីយុទ្ធនាការរបស់គាត់ដែលកំចាត់អ្នកខ្លាំងដើម្បីពោកូនគាត់ឡើងទៅអីព្រោះពេលដែលគាត់នៅមានចំហរឹងមាំគាត់ស្គាល់កូនគាត់ច្បាស់ណាស់នេះដែលខ្ញុំនិយាយថាបើចង់ឲ្យកូនឡើងសាច់ដុំឪលើកដុំដៃជំនួសត្រូវឲ្យកូនលើកដុំដៃយើងមើលណាហ៊ុនសែននឹងគឺគាត់លើកដុំដៃជំនួសកូនគាត់ហូបបាយជំនួសកូនគឺគាត់មិនត្រូវការឲ្យអ្នកណាទៅរំខានជាមួយនឹងការផ្ទេរអំណាចរបស់គាត់ទេសក្តិភាពចំណុចហ្នឹងចំណុចដ៏សំខាន់គឺវារំខានទៅដល់ការផ្ទេរអំណាចរបស់គាត់ដូច្នេះគាត់អត់ត្រូវការឈឺក្បាលមានអ្នកខ្លាំងណាមកក្លុកទេគាត់នឹងមិនដល់លែងកម្មសខាទេទស្សនៈសោនតារាមិនតែមានច្រកមួយខ្ញុំមិនអាចទៅកែប្រែការសម្រាប់ករៈ CK របស់ហ៊ុនសែនរួចហើយទេប៉ុន្តែបើសិនជាសោនតារាមានអតិពលអាចកែប្រែទឹកចិត្តរបស់សម្ដេចនៅយុគនេះបានតែមួយប្រភេទនេះជារឿងមួយអស្ចារ្យណាស់ជារឿងមួយអស្ចារ្យណាស់ណាប៊ីប៉ុន្តែខ្ញុំជឿថាខ្ញុំគ្មានអតិពលអីណាអាចជួទៅកែប្រែផ្នត់កំណត់សម្ដេចក្នុងពេលមួយយប់នេះទេព្រោះអីព្រោះគាត់ខ្លាចខ្ញុំនិយាយទៅវាត្រូវគាត់កែកុំឲ្យដូចពាក្យសូនតារាសេណារីយ៉ូ1
ដែលអ្នកតន្ត្រីខ្លះក៏អាចដែរបើខ្ញុំមិនទាន់បានលើកមកដឹងទេហ៊ុនសែនណាបើសិនជាយោងតាមលោកធានសំស៊ីបើកាត់ទោសកម្មសខាវាអត់មានប៉ះតាំងវាពាក់ព័ន្ធអាមេរិកត្រូវហៅអាមេរិកណាឡំមកកាត់ទោសដែរបើសិនជាអត់កាត់ទោសកម្មសខាត្រូវបលែងសង្គ្រោះជាតិទាំងអស់មកវិញណាហើយឲ្យព្រះមហាក្សត្រលេងទោសបើតើហ៊ុនសែនក៏អាចដើរស៊ីណារីយ៉ូមួយគឺមិនកាត់ទោសកម្មសខាឲ្យសង្គ្រោះជាតិមកវិញបើតើចុះកៅអីនឹងតំណាងរាជហួសអាណត្តិបាត់ហើយកៅអីក្រុមរក្សាគុំសង្កាត់ហួសអាណត្តិហើយមែននេះវាត្រូវអស់អាណត្តិនៅឆ្នាំ2000ណែនេះនេះឆ្នាំ2023នេះហ្នឹងអឺឆ្នាំ2022បាទឆ្នាំ2022តំណាងរាជហួសអាណត្តិហើយអាណត្តិតំណាងរាជហ្នឹងការគាត់ប្លន់សង្គ្រោះជាតិហ្នឹងគឺវាអត់ទាន់ហួសអាណត្តិទេអាចនៅតំណាងរាជអាហ្នឹងវាស្មុគស្មាញបើតើតំណងជាមានអីផ្សេងទៀតតែខ្ញុំមិនជឿតាសុរារកសុរាខ្ញុំមិនជឿតតែសោះថាបើតាសេណារីយ៉ូនឹងដូចជាអាចដែរគឺដោះលែងកម្មសខាបកុលគណៈបកសង្គ្រោះជាតិប៉ុន្តែគណៈបកសង្គ្រោះជាតិនោះគ្មានឋានៈដឹកនាំគណៈបកសង្គ្រោះជាតិមានតែកម្មសខាមួយដើម្បីយកកម្មសខាឲ្យមកប្រឆាំងជាមួយភ្លើងទៀនយកអ្នកប្រជាធិបតេយ្យឲ្យខំអ្នកប្រជាធិបតេយ្យបងប្អូនបើកណ្ណាយើងឃើញសេណារីយ៉ូមួយឲ្យកម្មសខាទៅគណៈបកសង្គ្រោះជាតិតែម្នាក់ឯងអានឹងគឺជាការគូសវាសរបស់ហ៊ុនសែនទេជាការគូសវាសរបស់ហ៊ុនសែនទេអឺរចាធម្មតាគណៈបកសង្គ្រោះជាតិគឺកើតចេញអំពីការរៀបការរវាងសមរង្ស៊ីកម្មសខាហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចិត្តត្រៃទាំងអស់ត្រូវមានវត្តមានឡើងវិញមានអេងចាអៀងអនុប្រធានមូសុខួរអនុប្រធានប៉ុលហមអនុប្រធានដែលមានម៉ែនសថាវរិនហូវាន់អីតអត្រូវតែត្រឡប់មកវិញប៉ុន្តែករណីមួយដែលហ៊ុនសែនអាចលេងប្រឡប់បានបើអត់មានផុសតាំងគឺកាត់មិនកាត់ទោសកម្មសខាតម្លាក់ចោលការចោលប្រកាន់បកុលគណៈបកសង្គ្រោះជាតិមកវិញប៉ុន្តែឲ្យតែកម្មសខាបើមានសេណារីយ៉ូនោះគឺខុសហើយមានន័យថាយើងណាចាញ់បោកគាត់ហើយប៉ុន្តែខ្ញុំជឿខ្ញុំថាអានឹងមានមិនអាចទេប៉ុន្តែបើហ៊ុនសែនកែប្រែខ្ញុំមិនដឹងទេប៉ុន្តែបើសម្រាប់ចឹងមានន័យថាហ៊ុនសែនណាស៊ីមេងជួរដើរលើបាត់ដៃសូនតារាស្ត្រមែនសុភីភូមិហើយខ្ញុំថាបើអត់មានចំណុចសេណារីយ៉ូនេះទេណាខ្ញុំស្របជាមួយនឹងលោកប្រធានសំរងស៊ីខ្ញុំស្របជាមួយគាត់ខ្ញុំមិនមែនតាមគាត់ទេខ្ញុំអត់មានតាមអ្នកណាទេសូនតារាស្របដូចស្របនឹងដូចមែនទេតាមមានន័យថាគេក្តោបទៅណាទៅនឹងខ្ញុំអត់តាមនរណាទេគំរាមខ្ញុំអត់មានយោបល់របស់ខ្ញុំគឺវាឆន្ទៈរបស់ខ្ញុំព្រោះតែឆន្ទៈរបស់ខ្ញុំដូចឆន្ទៈរបស់ធានសំស៊ីឆន្ទៈរបស់ខ្ញុំស្របនឹងឆន្ទៈរបស់ធានសំរង្ស៊ីការមើលឃើញរបស់ខ្ញុំវាអត់ខុសពីសំរង្ស៊ីមើលឃើញសេងលីយុកអញ្ចឹងបានខ្ញុំថាស្អែកនេះកម្មសខាទៅដល់លីតឡាការឲ្យត្រឡប់ទៅវិញតែប្រព័ន្ធនឹងអត់មានអីប្រែប្រួលទេរមេតាអ៊ុំប្រេជមិត Share វីដេអូនេះទៅកាន់ប្រេជមិត្តដទៃទៀតទូរទស្សន៍សូនតារាម៉ារីយ៉ាទីស្រាច់ខោជន់ផ្ដាច់ការផ្លាស់ដូរផ្នត់គំនិតបាទអញ្ចឹងយើងចូលទៅដល់របៀបប្រាក់ចុងក្រោយសំដួលចម្លើយនិងបញ្ហាផ្សេងផ្សេងព្រីបអិនបាទធម្មតាអ្នកមើលអមៃលីមៃលីបាទមៃលីមៃលីគាត់ខមមិនបងប្អូនខមមិនខ្ញុំដែលមើលអត់ឃើញទេណាសុំទោសលឿនពេកបងប្អូនកុំខមមិនកុំខមមិននេះពេកណាបាទខ្ញុំអានអមដូចជាសេតិរិទ្ធអាប្រុសសនារាអាប្រុសឡានណាអីគេអាប្រុសសនារាហ្នឹងណាអាប្រុសវាមានឡានបើតែចែកខ្ញុំនិយាយរឿងអត់និយាយអាប្រុសនឹកឃើញដល់ឆ្កែនឹកឃើញដល់ឆ្កែខ្ញុំថាថាសនារាឆ្កែមិនត្រូវមិនថាចឹងថាគណៈបព្វជិជនឆ្កែបានមិនត្រូវហើយរឿងថាចឹងអីចេះគេថាប្រុសវានឹងឆ្កែហ្នឹងពូសម្ដេចក៏ប្រើដែរប្រុសដូចបាយហើយមិនថាចឹងបងប្អូនកាលមុនគេចិត្តតែនិយាយរឿងណាស៊ីនិកាដថាវីរឿងសង្គ្រោះជាតិងាប់ហើយអាខ្មោចងាប់ហើយអាខ្មោចដល់ទៅពេលនឹងមួយថ្ងៃមួយថ្ងៃឆ្លុះតែជាមួយសង្គ្រោះជាតិជាពិសេសសម្ដេចអគ្គមហាសេនាបតីរាជហ៊ុនសែនពេលនោះខ្ញុំថាចេះនៅក្នុងប្រទេសខ្មែរតាមរឿងព្រេងណាបងប្អូនមនុស្សមានតែរបស់ពីរប្រភេទទេដែលមើលឃើញខ្មោចទី1ឆ្កែព្រោះតាមរឿងព្រេងខ្មែរវាស៊ីអាបដូលពេជ្រអីនោះវាស៊ីស្អីគេអាហ្នឹងដែលប៊ុនធឿនកម្ពុជាដល់ទៅពេលអញ្ចឹងទៅវាមើលឃើញខ្មោចទី2គឺមនុស្សឈួតបែកថ្នាំមនុស្សឈួតបែកថ្នាំគេថារវើរវេចាប់ផ្កាយអា
ផ្កាយនៅលើមេឃសោះវាថាផ្កាយនៅក្នុងដៃវាណាលឹមលឹមផ្សេងអញ្ចឹងបានជាខ្ញុំថាអ្នកដែលមើលឃើញខ្មោចគេថាសន្ទ្រោះជាតិងាប់បាត់ហើយងាប់ហើយមិនក៏សម្ដេចនៅមើលឃើញមិនក៏គណៈបព្វជិជននៅតែមើលឃើញអញ្ចឹងបានខ្ញុំថាអ្នកដែលមើលឃើញខ្មោចបានមានពីរទី1ឆ្កែតាមរឿងព្រេងខ្មែរទី2មនុស្សឆ្កួតអញ្ចឹងសួរថាតើគណៈបព្វជិជនជាអ្វីបានចេះតែមើលឃើញខ្មោចអាលីមេងទើបបានចូលមើលដល់ប្រធានបទអចុងក្រោយហើយបាទហុងឆៃលីនៅខ្មែរថ្នាក់នេះពេលយប់លោកគ្រូអបាទបងសរសេរលឿនបាទចុកណាស់លោកគ្រូចុករឿងអីបាទយូរ៉ៃចឹមសរ៉ាត់ឥឡូវចូលបង្ហាញថាខ្ញុំជិះខុសតណាណាហើយថាខ្ញុំព្រោះខ្ញុំអត់មានមើលឃើញខ្មោចទេចុះថាមើលឃើញគណៈបព្វជិជនណាបព្វជិជនមិនខ្មោចទេណាបកកញ្ញាមនុស្សមើលគណៈបព្វយុអត់ជួនអត់ឃើញអានោះມັນវាទៅជាខ្មោចបាទឆាលីប៊ុនលោកគ្រូដាក់ឈឺឈឺណាស់ម៉ៅសៀងឈីងបាទសួស្ដីនឹងម៉ាក់គង់បាទបែកនឹកបែកឆ្នាំបែកឆ្នាំមើលឃើញខ្មោចដែរនៅគណៈបព្វជិជនបែកឆ្នាំបាទទាំងអស់មិនចឹងអាហើយចាំមើលឃើញសង្គ្រោះជាតិសង្គ្រោះជាតិងាប់ហើយមើលអីឃើញចេះគួរតែបដឆេកតិចអាអូខេបាទបូវណ្ណរាអានខមមិនអញផងខមមិនថាម៉េចខ្ញុំអានឲ្យតើចឹងបានបងប្អូនយើងមានពេលខ្លះវាខមមិនច្រើនពេកទីខុសពីទូរទស្សន៍ហ៊ុនសែនបងប្អូនទូរទស្សន៍ហ៊ុនសែនបាច់ចង់អានខមមិននេះព្រោះខមមិនវាកូពីផាស់ដូចដូចគ្នាចឹងហ៊ុនសែនចលិះអានមួយស្មើនឹងអានបានប្រព័ន្ធនេះបើសូនរានោះថាខមមិនវាច្រើនពេកទៅដល់ទៅពេលចឹងបងប្អូនយើងពេលដែលគាត់ត្រូវខមមិនជេរសូនរាខ្លាំងខ្លាំងខ្ញុំអានអត់ប៉ះដល់ទៅពេលប៉ះប៉ះចំអាសំដងពោឲ្យអានខមមិនដូចថាជេរសូនរានឹងថាអាត្មាអាត្មោចអាចកើតក្រំទៅអាចកែអានរុអរមលគុណអកតញ្ញូខ្ញុំអានវាអត់ត្រូវព្រោះវាលឿនពេកវាបើទំព័រ Facebook ហ៊ុនសែនគាត់មានត្រូវការអានខមមិនត្រូវការលឿនអីបើគាត់នេះនឹងនេះនេះបើអ្នកខ្លះនឹងគាត់តែគ្នាខមមិនតើដូច Telegram នៅតាមផ្សារសន្តិសុខផ្សារកំពុងដើរប្រមូលមើលណាមានទូរស័ព្ទដៃខ្លះកត់ឈ្មោះទាំងអស់អត់លើកលែងទេដើម្បីអីដាក់ចូល Telegram ហ៊ុនសែនបងប្អូនហ៊ុនបោកសែនស្មើគម្រាមបោកបោកអ្វីអ្វីដែលហ៊ុនសែនយើងឃើញណា Cindy ខ្មែរគឺជារបស់ខ្លាំងខ្លាចបងប្អូនឥឡូវណាអ្នកកំពុងមើលសូនតារា 4K ចុច3អាម៉ោងចុងក្រោយខ្ញុំទៅផ្ទះទៀតហ៊ុនសែនអាចមកវូ 4K មែនឬក៏ជ្រួចចឹងឧទាហរណ៍អីចឹងទូរទស្សន៍ដែលហ៊ុនសែនសន្យាថាអាចមកវូទៅនឹងអាចស្មើសូន្យតារាតែកម្រកម្របាន 4K គេនិយាយមើលអាចស្ដែងអារឿងមើលផ្សេងទៀតវីដេអូសូន្យតារាមួយដែលខ្ញុំស្ញាំសម្ញអ្នកមានអ្នកមើលចិត្ត7លានណាអានេះអ្នកមើលលើកទី1អាលើកមុននោះដែលខ្ញុំថាជាង10លានបងប្អូនណាពេលភ្លាមភ្លាមណាជាង10លានតែអាភ័យរបស់ខ្ញុំនឹងវាបាត់បាត់ទៅជាង10លានវាដាក់10ដែលកាណូ 9.5m នេះរហូតមកទួលឡើងទីវាសល់ប្រហែលជាង10លានអាភ័យរបស់ខ្ញុំចាស់នឹងវាខូចបងប្អូនវាខូចខ្ញុំបង្ហោះអានឹងណាកាលនោះខ្ញុំចាំបាន 9.5m ឥឡូវអានេះប៉ាដាលីអ៊ុយប្រហែលជា 5m អត់ប្រហែលជា 7m 7លានហើយ6 7លានបាទហើយអានេះនោះអញ្ចឹងណាបងប្អូនខ្ញុំឥឡូវយើងមើលផ្ទាល់សំខាន់ទៅមើល Face News ទៅមើល Page មិនសែមើលតើមានអ្នកទស្សនា 4K.3 ចេះទេក្នុងពេលចុងបញ្ចប់វាអាចពោះមនុស្សមើលកថាបកិច្ចគេថាឯងពេលដែលហ៊ុនសែនផ្សាយទៅចូលព្រៀបអាមកម៉ាំងនឹងវូទៅទៅឃើញមែនឃើញច្រើនមែនអាចឃើញ 1K 2K 3K បងប្អូនណា10នាទីក្រោយមកបើហ៊ុនសែននិយាយយូរសូនតារាចឹងមកក្រក់ដូចថាហ៊ុនសែនបាន 3K ចុះមកណាចាំទីឡើងនៅ 2K កន្លះម៉ោងនេះ5នាទីក្រោយមកនៅ 1K 20នាទីក្រោយមកនៅ500ធ្លាក់រហូតមកដល់ត្រឹម200ហើយភាគច្រើនណាអ្នកដែលទៅមើលហ៊ុនសែននឹងសិតតអ្នកសារព័ត៌មានទៅចាំដកស្រង់សម្ដីអាអ្នកគ្រប់ត្រទៅដកស្រង់យកមើលលើកជើងក្មេងស្រែកអាអ្នកប្រឆាំងទៅគ្រប់ដកស្រង់យកមកវាយប្រហារតែប៉ុណ្្នឹងទេទីច្រើនអ្នកដែលទៅមើលហ៊ុនសែនប្រជាជនសាមញ្ញណាគេទៅមើលចម្រៀងគេស្ដាប់ YouTube បងប្អូនគេទៅលេងប៊ូលគេទៅលេងបាល់គេអត់ទៅលវិលវល់ហ៊ុនសែនសនពើពីព្រោះអីព្រោះស្ដាប់ហ៊ុនសែនកើតរោគចិត្តណាអាយុអ្នកមើលហ៊ុនសែនសត4500នឹងសត្វតអ្នកកសែតទេអ្នកកសែតសុកខ្មែរគាត់ទៅពេលណារីកសលហ៊ុនសែនហាហូបបាយ2000អ្នកនោះហើយអ្នកកសែតមើលទៅមនុស្សគ្រប់ផងអញ្ចឹងឥឡូវអ្នកក៏មើលសូនតារាបងប្អូនពិចារណាមើលតើហ៊ុនសែនដែលមានអ្នកមើលនឹងថឹងរយៈពេលនិយាយនេះខ្ញុំនិយាយទល់ភ្លើងសូននៅមិនទល់ភ្លើងបងប្អូនសាមនិយាយអស់ថ្មលោកបាត់ទៅប៉ុណ្ណឹងអត់ទៅណាណាប៉ុន្តែហ៊ុនសែនអាចមែនអត់ដែរវត្តដូចខ្ញុំថាអញ្ចឹងឡើងទៅស្ទុយពួកគេមើលហើយក៏មកឲ្យមេខឹងមេថៃបានចូលមើល
ไอ้บ้านโจจดเทเลกราฟสมบัตินักบ้านไอ้รวยขลุ่นไอ้ไหนมีบ้านแชร์วิดีโอสมบัติมวยนักพันไรแชร์เมย์โจลเมย์โอ้อันนี้แชร์ยุ่งกับมันเดียร์อ่ะอ๋อนะลูกปุกมีนกระเตงกระเด็นอันนั้นรวยขลุ่นได้กลายเป็นนักสู้ระหงสันยัยไอ้รำเช็คเมย์ขาดไปดันอัดดังลิงไม่จนถ้าอ่านนั่งกีเธอทำไมไอ้เมย์เคยอย่างนั้นให้สระดังดังไปนะดังไปโซนดารามาวิ่งให้ยืมมาเมื่อโซนดาราพลุกตะพลุกใดว่างพ่อในเด็กขยมไปจารณาเมื่อเนี่ยเด็กไอ้เมื่อตู้หรือตู้โซนดาราจุกจึงสายถึงจุนวะนั่นเลยโอ้ยจุกจึงสายถึงจุนนะฮะเลยตัวจึงสายถึงจุนนะพ่อทำไมเด็กมืออยู่อยู่เติมนะเวียนเด็กโลกคลาให้ประทับสมบัติเวียนเติมเวียนเด็กสง่าเวียนเด็กโลกคลาอันนี้อดเด้อกันตัวคอยถอยนู่นตัวมองจังหวะอะไรนั่งไอ้บ้านยิ่งยงทรงตัวมันบ้านอ่านกับมันบองโอนกันนะปัจจุบันได้โจชีไปเจ้าโซนรานั้นโดยสารกับมันไปจราบไปไปอัดด้วยเพลงสัมดักเพลงสัมดักอ่านน้ำมันดังงานมาปอนกันปวดกับมันโดยที่นั่งขี่ริบจังไอ้จะเซนะเดี๋ยวมันจะด้วยโซนราวันที่เราโกนเจ้าเลยนะว่าตราโจไปชีไปเจ้ายงไม่ทำใบมือมือแต่มันแน่ไปกบปีต่อไปนี่บ้าชีจูนัดในใจตรำตรึงประหยัดปวดจักบาดจมสระตรายมโนติปโซนราสระเขาบานเฮยสิพันบาตรำตรึงเฮยลูกครูอันนี้อ่านมันตัดเซกเลยเลยวะนะสกไอ้กินลูกครูจิมโนติปบาขยมขมายดังขมายเลนขมายเคราจิขมายแต่มวยบาพอลพัลนังพีสุภาเติมหักสัตว์อัดช่วยปฏิบานอัดบาจีสมนูโทมามีจิลุมหักบาทีจันนาไอเกบาพีสุภาบาตดาเตสลิกมนึงกุงริมบากุงริมให้ก็ตอบเนี่ยเตเซียงกิมจีบองโอนกันแต่สดับจานกันแต่เยลอัตเตอร์นาเตบอฟเฟินชื่อเตบริขยมนะสำนางหน่อยคราชยูยัยตัวตะออทมอตุงซับอะแล้วเมนเตอร์นั้นเนยแต่จนล็อกบีบุนเคจนมุยบุนเคจนใบบุนเคจนบุนเนื้อนั่งตัวหลือแต่ตัวอย่างนั้นก็ได้คริเซนบาร์ลูกครูโกเมนมาดูยนได้มันอาจจะยิงทหารบ้านได้บอมฟีสตรองแมนตุงเวอร์ระบบมาดูลงคลาวอย่างนุ๊กแต่ก็ดาวขลุ่นไอ้บาร์นะโปรซาโลบาร์คริเซนแอนดรูดไฮนาร์ติดบาร์ลอมิสซ็อกได้ดูเลยมีนะบางคนนะลีเมย์สนับทันปัญญาบางคนแล้วก็ตัวหน้าที่บางคนจะมือเวิร์กยงจอมสางเบอร์ไก่นามวยแต่บางคนลืมยงยังยงไทยมั้งกีตาร์มือไงนามวยลูกคุณยัยตัวดอลมังตัวพลื้มมือโซลยาใส่ยัยลูกคุณยัยนี่ตัดเต้ก็มาล้อรุนตุกบ่าบองยัยเต่าหนักกิมไหลฮุนสูสได้บ่าหนึ่งจุนปิคิดวิริยะนะปริปปาจโรลาลาวเมดายจราอันบ่ามโนติบบ่าสดับโซนระเกินปัญญาตรายว่าบ่าสดับโซนระเนเกินปัญญาสดับคนแสนเกินครบจัดตรมตรายว่าสดับโซนระเกินปัญญาสดับจราการะดังกาเปิดสดับคนแสนจุนกำซาเปะพระในกลาหันเกินครบจัดกำปรกไหลกำตัดเสร็จไทยนางงามโบวันราอันนี้อันรุมลงคอมเมนต์อันแมนตรายอย่างเงี้ยวิ่งมันเป็นรถจราจรสมัยคืนยังเสียนะดาวดับเปียจังไม่ใช่ตัดเติร์กวะนะดาวดับเปียเซจีไปเจ้าเซออกเติร์กจังมันในขยงท่ายังกูตาออกคนโซนราเตอร์โมกฟิเมนสัมดาจังเปรย์มันตัวอย่างนากระดอยสุพรรณเดชซาตาปีเวเลียมีนกับมัดสไปน์กับมันขยงโซนเป็นจบกาบใส่พัดตัวแต่ตรมนี่จบลีนาเพ็ดออกคนเปรย์มันในบ้านตามดานตุสนากาบใส่ตัวนี้ตั้งกระดาบุระจบเชียร์วิโรจน์ที่การเปรย์มันเต็มตู้ดับตุโซนราตลอดทีนาการพลัดพัดโดพนักกำลังตลอดทีนู้การพลัดพัดโดพลัดกำลังตลอดทีนากายจูดังตลอดทีนู้การจูดังตลอดทีนาหุ่นแสงชอบตลอดทีนู้สนับโซนราเกินปัญญาสนับจราจรกาลนาดังกาปิดสนับคนแสงจุนกำซาเปียพระเนคลาหานตัดรูปจับตู้ดับตุโซนราเล่นเป็นโซสระเข้าจุนประดักการพลัดพัดโดพนักกำลังยึดจูบขณีสาจิตไม่มาโดนเตี้ยนในทางไกลตามเปลวเลี้ยหนึ่งหม้อดอกได้ส่งออกกุ้นส่งจมเรียบเลี้ยเรียตรัยสู้สดใด